ម្យ៉ាងទៀតត្រឡប់មកញោមញាតដែលជាអ្នកម្ចាស់កម្មវិធីបុណ្យនៃញោមញាតចូលរួបរួមទាំងអស់គ្នាក្តីសូមឲ្យចម្រើនលូតលាស់ដោយបញ្ញាស្ដាប់បានទេញោមណាបញ្ញានឹងឲ្យដឹងថាមានឲ្យដឹងថាប្រពន្ធលោកថាអញនេះអើជាទេវតារសាកូនឲ្យកូនដឹងថាម៉ែឲ្យជាទេវតារសាអញឲ្យដឹងអញ្ចឹងបញ្ញាកើតថ្មីឲ្យដឹងថាអញនេះជាគ្រូបង្រៀនកូនឲ្យកូនដឹងថាម៉ែឲ្យជាគ្រូបង្រៀនអញឲ្យម៉ែឲ្យដឹងអញថាជាព្រះព្រំរសាកូនឲ្យកូនដឹងថាម៉ែឲ្យជាព្រះព្រំយ៉ាងឲ្យម៉ែឲ្យដឹងថាអញជាព្រះអរហន្តរបស់កូនឲ្យកូននោះដឹងថាម៉ែឲ្យជាព្រះអរហន្តយ៉ាងបញ្ញាថ្មីកើតអីទៅញោមណាជាពាក្យទូមានព្រះម្ដៅរបស់ប្រពន្ធនឹងសូមឲ្យដឹងគ្រប់គ្នាទៅថាបញ្ញាថ្មីកើតឡើងហើយបើអញ្ចឹងម្នាក់ម្នាក់សូមឲ្យខំបដិបត្តិឬអនុវត្តទៅតាមពាក្យទូមានព្រះម្ដៅរបស់ប្រពន្ធនឹងសម្រាប់ជាទេវតាសម្រាប់ជាគ្រូទី1សម្រាប់ព្រះព្រំរាណនសូមឲ្យធ្វើកិច្ចការនោះទៅលើកូនទាំងអស់បាទកូនក៏ដូចគ្នាដែរឲ្យគោរពចំពោះទេវតាទី1គ្រូទី1ព្រះព្រំព្រះអរហន្តរបស់កូនព្រះគីទាំងពីរចេះធ្វើការគោរពសង្គ្រោះដល់គ្នានឹងគ្នាទៅតាមពាក្យទូលមានព្រះបដារបស់ព្រះសម្មាសម្ពុទ្ធឲ្យគ្រប់គ្នាអស់សេចក្តីសុខសួស្តីសេរីមង្គលនឹងកើតមានដល់សង្គមមនុស្សហើយញោមណាតែមនុស្សចេះគោរពគ្នាសន្តិភាពកើតហើយនេះទិសដៅរបស់ព្រះពុទ្ធសាសនានោះទាក់ទងនឹងជីវិតមនុស្សទេតាមបានហើយញោមណានឹងចាំងចាំងធ្វើទេសនាក្នុងឱកាសនេះក៏សន្មតថាចាប់តែប៉ុណ្ណេះឯងអេវ៉ាំងកម្មវិធីបុណ្យនេះកើតឡើងដោយធ្វើកតញ្ញូតាគឺការដឹងគុណរបស់កូនប្រុសកូនស្រីចៅប្រុសចៅស្រីក្រុមញាតិគ្រួសារទាំងអស់ដែលដឹងនូវឧបការៈគុណដល់លោកអ្នកមានគុណទាំងពីរគឺលោកឪពុកបើដែលលោកបានលះលោកឯទៅកាន់លោកខាងមុខហើយបើទី2គឺជូនចំពោះអ្នកម្ដាយដែលមានជីវិតរស់នៅជាមលប់របស់កូនចៅប្រុសស្រីគ្រប់គ្នាទាំងអស់ក្នុងបច្ចុប្បន្ននេះកូនចៅប្រុសស្រីទាំងអស់ជាអ្នកមានបញ្ញាឆ្លុះបញ្ចាំងឃើញកិច្ចការដ៏កម្រដ៏លំបាកដ៏ធ្ងន់ធ្ងរក្រៃលែងចំពោះលោកជាមាតាបិតារបស់ខ្លួនបើដែលលោកបានចិញ្ចឹមបីបាច់ថែរក្សាកូនប្រុសកូនស្រីរបស់លោកនោះពុកក្នុងនេះកូនរបស់លោកដូចជា6នាក់ត6នាក់នេះមានស្រីស្រីនឹង5ពីប្រុសតែ1ទេបងអញ្ចឹងហើយស្រី5ប្រុស1ញោមញាតពុទ្ធបរិស័ទគ្រប់រូបទាំងអស់ម៉ែមួយឪមួយចិញ្ចឹមកូនដល់ទៅ6มันមិនជារឿងស្រួលទេណាបងជារឿងលំបាកយ៉ាងក្រៃលែងក្នុងការចិញ្ចឹមកូននោះគឺ
លោកឪពុកអ្នកម្ដាយទាំងពីរនេះលោកតស៊ូបដូរផ្ដាច់ក្នុងការបែកបាច់ថែរក្សាចិញ្ចឹមកូនប្រុសកូនស្រីរបស់លោកឲ្យមានជីវិតរស់រាននៅតាំងពីកុមារភាពរហូតដល់មកកូនប្រុសកូនស្រីទាំងអស់ធំចម្រើនលូតលាស់វិវឌ្ឍនាការឡើងមានគូមានសកលលោកក៏រៀបចំឲ្យមានគូសកលទៅតាមប្រវេណីរបស់មនុស្សជាតិនៅលើពិភពលោកនេះអាស្រ័យហេតុនេះយើងឆ្លោះបញ្ចាំងមើលដោយបញ្ញាទៅឃើញថាលោកជាមេត្តាបិតាទាំងពីរពីលោកខំពុះពៀឧបសគ្គសពបែបសពយ៉ាងក្នុងការបែកបាច់ចិញ្ចឹមរក្សាកូនប្រុសកូនស្រីរបស់លោកទាំង6រូបនេះផងនឹងសំយោគញាតពុទ្ធបរិស័ទជ្រាបដល់កូនប្រុសកូនស្រីទាំងអស់ធំចម្រើនលូតលាស់ពេញរូបពេញរាងជាបុរសជាស្ត្រីហើយមានគូមានសកលហើយកូនប្រុសស្រីទាំងអស់ក៏ជាបុគ្គលដែលមានបញ្ញាឃើញនៅកិច្ចការដល់លំបាកក្នុងការចិញ្ចឹមកូនទាំង6នេះម្ល៉េះហើយកូនប្រុសស្រីទាំងគ្រប់រូបទាំង6នេះក៏រៀបចំជាកម្មវិធីបុណ្យទក្ខិណានុប្បទាននោះនឹងបុណ្យចម្រើនជន្មាយុនេះជូនចំពោះលោកឪពុកនិងអ្នកម្ដាយដែលជាអ្នកមានគុណរបស់ខ្លួននោះនឹងសំញោមញាតពុទ្ធបរិស័ទទាំងឡាយគ្រប់រូបនឹងជ្រាបនេះគេហៅថាបុណ្យកតញ្ញូកតញ្ញូគឺដឹងគុណដឹងឧបការៈរបស់អ្នកមានគុណរបស់ខ្លួននោះដល់បាននឹករលឹកឃើញនូវគុណឧបការៈហើយក៏នៅពុំស្ងៀមទេបង្កើតជាកម្មវិធីថាកតញ្ញូកតវេទីតាធោនេះក្នុងកម្មវិធីបុណ្យនេះគេថាបុណ្យកតវេទីតាធោគឺពើកិច្ចតបស្នងសង្គមនឹងមានរៀបចំជាកម្មវិធីបុណ្យតិកណានុប្បទាននឹងបុណ្យចម្រើនចន្មាយុនឹងជូនជាកិច្ចតបស្នងសង្គមដល់លោកអ្នកទាំងពីរនោះនឹងសំអញ្ញញាតពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបបុណ្យនេះចែកទៅជាពីរផ្នែកលោកអ្នកប្រាជ្ញបណ្ឌិតបញ្ញវន្តដូនតារបស់ពលើកយើងលោកថាបន់នេះមួយជាបន់ខែងងឹតមួយបន់ខែភ្លឺបន់ខែងឹតបន់ខែភ្លឺយ៉ាងថាម៉េចបានថាបន់ខែងងឹតថាបន់ខែងងឹតនេះគឺធ្វើឡើងដើម្បីឧទ្ទិសជូនដល់បុព្វការីជនដែលលោកលះលោកនេះទៅកាន់លោកខាងមុខហើយមានលោកឪពុកជាដើមបានជាថាបន់ខែងងឹតព្រោះភាគីទាំងពីរនេះមើលគ្នាអត់ឃើញទេកូនចៅប្រុសស្រីទាំងអស់ក៏មើលលោកឪពុកដែលលះលោកទៅហើយក៏មើលមិនឃើញរួចលោកឪពុកដែលលះលោកទៅហើយក៏មិនដានធ្វើដំណើរមកកាន់គេហដ្ឋានភូមិករដើម្បីជួបនឹងកូនចៅប្រុសស្រីហ្នឹងក៏អត់បាននៃតាភិយគីទាំងពីរនេះតាំងពីលោកឪពុកលះ
លោកទៅហើយអត់ដែលបានមានព័ត៌មានអីជាប់ទាក់ទងនឹងគ្នាបានទេនឹងបូរាណបណ្ឌិតបូរាណលោកថាប៉ុនខែងងឿននឹងសុំឲ្យញោមញាតិជ្រាបប្រុសភាគីទាំងពីរមើលគ្នាអត់ឃើញប្រស្រ័យទាក់ទងគ្នាអត់បានឈ្មោះថាប៉ុនខែងងឿនប៉ុនខែងងឿននេះកូនចៅប្រុសស្រីទាំងអស់ដែលមានជីវិតរស់នៅដឹងឧបការៈគុណនឹកឃើញរលឹកគុណរបស់លោកគ្មានពិធីណាដែលនឹងអាចយកទីទានទីវត្ថុសពបែបយ៉ាងនឹងទៅជូនលោកបានទេម្ល៉េះហើយនៅតាមលទ្ធិនៃពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធត្រង់សម្ដែងប្រាប់ថាពិធីមានតែម្យ៉ាងទេគឺកូនចៅប្រុសស្រីទាំងអស់គ្រប់រូបទាំងអស់ធ្វើទក្ខិណានុប្បទានក៏ប្រគេនចំពោះព្រះភិក្ខុសង្ឃហើយអតិកុសលផលបុណ្យនឹងជូនដល់បុព្វការីជនដែលលោកលះលោកនេះទៅកាន់លោកខាងមុខឯហ្នឹងនេះលោកថាធ្វើបុណ្យខែងងឹតនោះភិក្ខុទាំងពីរមើលគ្នាអត់ឃើញទេនឹងសូមអញ្ញោមញាតិជ្រាបមួយយ៉ាងទៀតលោកថាធ្វើបុណ្យខែភ្លឺបុណ្យខែភ្លឺនេះគឺដូចជាកូនចៅប្រុសស្រីទាំងអស់បានរៀបចំជាកម្មវិធីបុណ្យចម្រើនជន្មាយុជូនជាពរបាសិកាស៊ូសវេតដែលត្រូវជាម្ដាយដែលលោកមានជីវិតរស់នៅណាជាមួយនឹងកូនប្រុសកូនស្រីទាំងអស់ល្មៃបានលោកថាធ្វើបុណ្យខែភ្លឺហ្នឹងពីព្រោះភិក្ខុទាំងពីរម៉ែនិងកូននិងចៅមើលគ្នាឃើញភ្នែកម៉ែក៏មើលឃើញកូនភ្នែកកូនក៏មើលឃើញម៉ែអាតែជាម៉ែក៏ឮកូននិយាយអាកូនក៏ឮម៉ែនិយាយតែធ្វើប៉ុនខែភ្លឺសម្រាប់ពុទ្ធសាសនាលោកសម្ដែងតែធ្វើប៉ុនខែភ្លឺនេះបានអានិសង្ឃធំធេងយ៉ាងក្រៃលែងនឹងសំយោញាតពុទ្ធបរិស័ទជ្រាបព្រោះថាបើកូនចៅបានទីវត្ថុណាមួយគ្រឿងឧបភោគក្តីគ្រឿងបរិភោគក្តីទៅជូនលោកលោកជាមាតាហ្នឹងលោកភ្នែកលោកមើលឃើញកូនលើកទីវត្ថុនឹងជូនដល់ទៅកាត់កាត់ឃើញកាត់ទទួលហើយរីឯកូនសោតលើកទីវត្ថុទាំងឡាយជូនទៅលោកឃើញលោកទទួលភិក្ខុទាំងពីរក៏ឃើញគ្នាអញ្ចឹងដល់លោកទទួលហើយឃើញលោកយកទីវត្ថុទាំងអស់ទៅប្រើទៅប្រាស់តាមសេចក្តីត្រូវការតម្រូវការរបស់បុណ្យលោកហ្នឹងនឹងតែធ្វើបុណ្យខែភ្លឺនោះធ្វើបុណ្យខែភ្លឺនេះបើធ្វើម្ដងឃើញបានម្ដងពីរដងបានពីរដងធ្វើ100ដងឃើញបានទាំង100ដងភិក្ខុទាំងពីរនេះបានឃើញគ្នាទៅវិញទៅមកច្បាស់ពិតប្រាកដចឹងហើយភិក្ខុទាំងពីរក៏មានទឹកចិត្តត្រេកអរសប្បាយរីករាយសម្រាប់អ្នកដែលជាមេត្តាលោកជាមេត្តាក៏លោកសប្បាយចិត្តថាកូនប្រុសកូនស្រីបានដឹងនៅឧបការៈគុណរបស់លោកបើបានបូជានៅគ្រឿងឧបភោគបរិភោគគ្រឿងអាស្រ័យប្រើប្រាស់ចំពោះលោក
សម្រាប់កូនចៅទៀតសោះក៏សប្បាយរីករាយណាស់នឹងដែលលោកសម្ដែងថាបានបុណ្យបានអានិសង្ឃច្រើនតែធ្វើបុណ្យខែភ្លឺនោះនឹងសំយោគញាតពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបពេលសម្រាប់ក្នុងពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងព្រះអង្គទ្រង់សម្ដែងធ្វើទូលមានព្រានប្រដៅដល់មនុស្សទាំងអស់ឲ្យចេះសង្គ្រោះដល់គ្នាទៅវិញទៅមកបបល័យតសង្ឃៈភាសាខ្មែរយើងថាលោកបណ្ឌិតឲ្យជួយគ្នាទៅវិញទៅមកណាក្នុងសង្គមរបស់មនុស្សនោះនឹងសូមឲ្យញោមញាតិជ្រាបបើពោលឲ្យខ្លីថាពុទ្ធសាសនាដែលជាពាក្យទូនមានព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធនេះតាកតងតែនឹងសង្គមរបស់មនុស្សទេនឹងសូមញោមញាតិជ្រាបចឹងឲ្យមនុស្សចេះសង្គ្រោះគ្នាជួយគ្នាទៅវិញទៅមកហ្នឹងដូចជាមាតាបិតាលោកឪពុកអ្នកម្ដាយនេះព្រះសម្មាសម្ពុទ្ធលោកពង្រៀនថាលោកឪពុកអ្នកម្ដាយក៏បីសង្គ្រោះដល់កូនប្រុសកូនស្រីរបស់ខ្លួននោះវិញបានព្រះអង្គពង្រៀនកូនប្រុសកូនស្រីហ្នឹងឲ្យចេះសង្គ្រោះដល់មាតាបិតាខ្លួនវិញពេលនេះភាគីទាំងពីរនឹងប្រពន្ធលោកបង្រៀនឲ្យចេះដឹងគ្រប់គ្នាទាំងអស់បើញោមញាតិពុទ្ធបរិស័ទបានសិក្សារៀនសូត្រនៅអាវាតទូលមានព្រិនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធហើយភាគីទាំងពីរនេះអត់ប្របាកអ្នកណាទៅទីអីទៅសុំអីពីអ្នកណាទេព្រោះព្រះសម្មាសម្ពុទ្ធលោកបង្រៀនរួចអស់ហើយដូចជាមាតាបិតាលោកបង្រៀនកូនអើលោកបង្រៀនឲ្យសង្គ្រោះកូនប្រុសស្រីរបស់ខ្លួននោះ5យ៉ាងលោកបង្រៀន5យ៉ាងឲ្យសង្គ្រោះទី1ឲ្យមាតាបិតានេះអប់រំកូនប្រុសកូនស្រីរបស់ខ្លួនឲ្យតាំងនៅក្នុងអំពើល្អដែលជាកុសលធម៌នោះអប់រំឲ្យមានកាយមានវិជ្ជានិងល្អសភាពរៀបរយល្អសំរម្យជាលក្ខណៈរបស់មនុស្សសប្បុរសល្អហ្នឹងនៅឲ្យអប់រំឲ្យតាំងនៅក្នុងអំពើល្អទី1ទី2ព្រះសម្មាសម្ពុទ្ធឲ្យម៉ែឪនោះបង្រៀនកូនហាមកូនរបស់ខ្លួនកុំឲ្យធ្វើអំពើអាក្រក់អំពើដែលឆ្កឹមឆ្កងកើតឡើងដោយកាយដោយវាចាដោយចិត្តចងេញចងាងអលក្ខណៈកាយវិការចរិយាជាមនុស្សអសប្បុរសហ្នឹងជាបែបលក្ខណៈស្ទាវទំនើងហ្នឹងសំបីវាចាសំដីក៏មិនសុភាពរៀបសារពូលវោហាឯងអញអាមឹងឯហ្នឹងកាលណាបើឃើញកូនប្រុសស្រីមានអរិយាបទយ៉ាងនេះក៏បីមាតាបិតានឹងអប់រំហាមឃាត់កុំឲ្យកូននឹងប្រព្រឹត្តនៅអំពើអាក្រក់ហ្នឹងអានឹងទី2ហ្នឹងប្រពន្ធលោកបណ្ឌិតចឹងទី3ដល់កូនរបស់ខ្លួនធំចម្រើនលូតលាស់ឡើងល្មមដល់ការសិក្សារៀនសូត្រអក្សរសិល្ប៍វិជ្ជាបានហ្នឹង
ក្បីលោកជាមាតាបិតាហ្នឹងនាំកូនប្រុសស្រីរបស់ខ្លួនឲ្យទៅកាន់សាលារៀនដើម្បីនឹងសិក្សាអក្សរសិល្ប៍វិជាចំណេះចេះដឹងនឹងដើម្បីឲ្យចម្រើនបញ្ញានឹងសំយោគញាតពុទ្ធបរិស័ទទាំងឡាយជ្រាបព្រោះក្នុងពុទ្ធសាសនានឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងឲ្យមនុស្សនោះសន្សំបញ្ញាពីព្រោះមនុស្សយើងកើតពីកំណើតមកអត់មានបញ្ញាតែគ្មានបញ្ញាឲ្យបានចេះដឹងតែកើតមកពីកំណើតនាំយកសេចក្តីល្ងង់ជាប់ក្នុងខ្លួនផងនៅសោកអញ្ញោមេជ្រាបបើពូនឯកលែងថាកើតមកហ្នឹងនាំយកជាប់ដោយគ្រឿងកិលេសគ្រឿងសោមងហ្នឹងជាប់មកផងអើនឹងចឹងប៉ុន្តែមនុស្សនោះវាមានពូជបញ្ញាពុយបញ្ញាមកផងតែបញ្ញារបស់មនុស្សអាចរីកចម្រើនលូតលាស់ទៅបានដោយសារការសិក្សាការរៀនការសូត្រការត្រិះរិះពិចារណាបើសិនមិនមានការរៀនសូត្រទេបញ្ញាអាចរីកចម្រើនទៅបានទេនឹងសូមអញ្ញោមញាតជ្រាបចឹងបញ្ញាជាភាសាបាលីបល័យហៅបញ្ញាភាសាសំស្ក្រិតល្មាច់ដាក់ពីធ្វើចិត្តមួយទៀតមិនលឺឲ្យរំពងណាហើយលឺរំពងមិនស្ដាប់អត់ស្រួលទេបើបញ្ញានឹងជាភាសាបល័យបើសំស្ក្រិតថាប្រាជ្ញាខ្មែរយើងទៅសេចក្តីដឹងទូទៅយើងដឹងអីយើងស្គាល់អីអានឹងជាតួបញ្ញាអ្វីដែលយើងមិនដឹងយើងមិនស្គាល់អានឹងអត់មានបញ្ញាទេនឹងសូមអញ្ញោមញាតជ្រាបចឹងបានទី3ត្រូវឲ្យកូននឹងទៅសិក្សារៀនសូត្រដើម្បីចម្រើនលូតលាស់បញ្ញាឲ្យដឹងបញ្ញាកើតដោយសារការរៀនសូត្រនឹងឯងនឹងទី3សង្គ្រោះកូនរបស់ខ្លួនណាទី4កាលណាបើកូនធំចម្រើនលូតលាស់វិវឌ្ឍនាការគួរដល់ការមានគូមានសកលមានប្តីមានប្រពន្ធហ្នឹងព្រះសម្មាសម្ពុទ្ធឲ្យម៉ែឪមាតាបិតាហ្នឹងរកគូសកលឲ្យកូននឹងជាពុទ្ធសាសនាហ្នឹងរួចព្រះសម្មាសម្ពុទ្ធលោកឲ្យម៉ែឪរកគូសកលឲ្យកូនហើយពូជពងវងតកូលខ្មែរយើងពីដូនតាមកក៏បានអនុវត្តទៅតាមនឹងឯងតែបច្ចុប្បន្ននេះហាក់ដូចជាចង់លលុបបាត់អស់ហើយណាញោមណាមើលមកមើលក្នុងសង្គមយើងកូនប្រុសកូនស្រីនឹងពេញកំមពេញកន្លោះទៅដើរតាកតងរកគូសកលតែខ្លួនឯងដោយច្រើនអានឹងជាមិនជាវប្បធម៌ប្រពៃណីរបស់ពុទ្ធសាសនាទេអានឹងជាវប្បធម៌របស់ពូបាចេមបតិសប្តាហ៍នឹងហូរចូលមកបោបោកគ្របដណ្ដប់នៅក្នុងសង្គមរបស់ជាតិយើងនោះណាហើយវាបាត់បង់ទំនៀមទម្លាប់ដែលថាមាតាបិតាត្រូវរកគូសកលរកប្តីប្រពន្ធឲ្យកូននោះបាត់ហើយព្រោះអានឹងរឿងមួយធំបំផុតសម្រាប់យើងអ្នកកាន់ពុទ្ធសាសនានេះហើយយ៉ាងម៉េចបានជាព្រះសម្មាសម្ពុទ្ធមិនអនុញ្ញាតឲ្យកុំមុំកន្លោះនឹងដល់រោគគូសកលខ្លួនឯងនោះ
ព្រោះអង្គទ្រង់ជ្រាបថាយុវវ័យយុវវ័យនេះនៅកុំមុំកន្លោះនេះមើលតែមួយជ្រុងទេអត់បានមើលគ្រប់ជ្រុងទេអាហ្នឹងជារឿងពិតកាលណាឲ្យតែកលេសទៅឃើញរូបរាងស័កសមរម្យពើសបល់កាយវិការឲ្យត្រូវចិត្តសម្រេចថានឹងតេតងគ្នាជាគូសកលនៃជីវិតហើយតែព្រះសម្មាសម្ពុទ្ធមិនអនុញ្ញាតទេអានឹងជាតួនាទីបំមេតាបិតាថាម៉េចបានព្រះអង្គមិនអនុញ្ញាតឲ្យកុំកន្លោះដល់រោគគូខ្លួនឯងព្រោះព្រះអង្គឆ្វេងយល់ដោយបញ្ញាញាណថាយុវវ័យមើលតែមួយជ្រុងទេអត់បានមើលគ្រប់ជ្រុងទេបំមេតាបិតាលោកមើលគ្រប់ជ្រុងមិនមកលោកមើលរូបសម័យខ្លួននោះសង្កេតមើលចរិយាមារយាទរឹកពីអីកាយវិការវាចាអីសំគាត់មើលឃើញសម័យខ្លួនហ្នឹងក៏សម្លឹងទៅមើលពូជពងវងត្រកូលទៅទៀតអានេះគាត់មើលគ្រប់ជ្រុងតែបើកំមុំកន្លោះមើលតែមួយជ្រុងតែអត់បានមើលទៅពូជពងវងត្រកូលនោះទេអានឹងបានព្រះសម្មាសម្ពុទ្ធលោកមិនអនុញ្ញាតឲ្យកូនប្រុសកូនស្រីដើររកគូសកលខ្លួនឯងជាតួនាទីរបស់មាតាបិតាទេនឹងសូមអញ្ញាជ្រាបអានឹងសង្គ្រោះទី4បើឥឡូវចង់បាត់អស់ហើយណាបងចង់បាត់អស់ហើយរឿងហ្នឹងបុរាណខ្មែរក៏ថានំមិនដែលធំជាងនេះឡើយឡើយនំធំជាងនេះឡើយណាបងអានឹងនឹងដឹងធ្វើមិនកែបានទេកែមកវិញបានទេប៉ុន្តែតាមទស្សនៈរបស់អាត្មាអ្នកដែលកែមកវិញបានមានតែមេត្តាបិតាទេដែលអាចកែបញ្យល់កូនប្រាប់កូនហ្នឹងនិយាយប្រាប់កូនឲ្យដឹងរឿងដល់ដើម្បីកែសម្រួលមកឲ្យទៅតាមពវិនីដូនតារបស់យើងវិញហើយនឹងទៅតាមការទូលមានរបស់ព្រះសម្មាសម្ពុទ្ធនឹងសូមអញ្ញោញាណពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបអានឹងសង្គ្រោះទី4សង្គ្រោះទី5កាលណារៀបចំឲ្យកូនប្រុសកូនស្រីមានគូមានសកលហើយចំក្រោយបំផុតត្រូវចែកចែកគេមរតកដែលយើងមានអីដែលអាចនឹងចែកទៅកូននឹងទៅតាមលទ្ធភាពរបស់ពលយើងអានឹងចំក្រោយបំផុតយ៉ាងណាក៏ត្រូវតែមានអីចែកខ្លះដែរនឹងពលលោកពលរៀនម៉ែឪយើងឲ្យសង្គ្រោះកូនដោយកិរិដោច្បាប់ទាំង5យ៉ាងនឹងឯងញោមញាតមើលមកការកាន់ចិមលោកអត់និយាយតែចិមបាយចិមទឹកប្រពន្ធលោកអត់និយាយទេអត់សំដែងតែពីការអប់រំឲ្យតាំងនៅក្នុងអំពើល្អហាមមិនឲ្យធ្វើអំពើអាក្រក់ឲ្យទៅកាន់សាលារៀនរោគគូសកលឲ្យនឹងចែកគេមរតកឲ្យចំក្រោយបំផុតជាកិច្ចសង្គ្រោះរបស់មាតាបិតាទៅលើកូនប្រុសកូនស្រីនោះអានឹងសំញុំញាតជ្រាបយ៉ាងមកពុទ្ធលោកពន្រៀនតែយើងជាមាតាបិតាអ្នកកាន់ពុទ្ធសាសនាដែលបានយកមេរៀនពុទ្ធឯណាមកអប់រំកូននឹងអត់ទេអត់បានណាដឹងយកមេរៀនរបស់ពុទ្ធមកអប់រំកូនប្រុសកូនស្រីមកសង្គ្រោះកូនប្រុសកូនស្រីអត់ទេនឹងសំអញ្ញុំញាតជ្រាបតាំងតែយើងសោកស្ដាយថាបើសិនណាជាលោកឪពុកអ្នកម្ដាយបានចេះមេរៀន5យ៉ាងដែលព្រះសម្មាសម្ពុទ្ធលោកពន្រៀនថាឲ្យយើងសង្គ្រោះកូនដោយមេរៀន5យ៉ាងហ្នឹង
កូនប្រុសកូនស្រីពិតជាបានជាកូនដ៏ល្អប្រសើរនឹងច្រើនវាបាន 100% គឺវាបាន 70% ដែរដើរទៅតាមពាក្យទូមានព្រះបដារបស់ប្រពន្ធនឹងសំញោមញាតទាំងឡាយនឹងជ្រាបអាស្រ័យហេតុរឿងអានឹងឯងដែលព្រះសម្មាសម្ពុទ្ធជាបរមគ្រូលោកធម្មតាបិតាដែលជាអ្នកមានគុណឧបការៈដល់ធន់មកលើកូនប្រុសកូនស្រីហើយជាមាតាបិតាដែលល្អប្រពៃពិសេសវិសាលសម្រាប់ជាមលប់ជ្រកកោនរបស់កូនប្រុសកូនស្រីនោះអាស្រ័យហេតុនេះនៅក្នុងព្រះពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធជាបរមគ្រូលោកលើកតម្លៃឲ្យតម្លៃមាតាបិតានេះក្រៃលែងជាងសាសនាណានាទាំងអស់សាសនាទាំងអស់ប៉ុននៅលោកនេះគេអត់ឲ្យតម្លៃម៉ែឪទេគេអត់ឲ្យតម្លៃមនុស្សទេណាមិនសមអញ្ញោមញាតជ្រាបចឹងគេឲ្យតម្លៃតែទេវតាប៉ែនប្រព្រំនៅលើមេឃដែលមើលមិនឃើញនឹងទេតែសម្រាប់ពុទ្ធសាសនាពុទ្ធលោកឲ្យតម្លៃមេត្តាបិតាហ្នឹងខ្ពង់ខ្ពស់ក្រៃលែងជាងអីទាំងអស់នឹងសូមអញ្ញោមញាតជ្រាបលោកឲ្យតម្លៃយ៉ាងម៉េចមេត្តាបិតាលោកឲ្យឈ្មោះដល់4ពពុទ្ធលោកតាំងឈ្មោះមេត្តាបិតា4អាទី1មេត្តាបិតានេះឈ្មោះថាទេវតាពពិទេវីទេវតាខាងដើមតំបងគេអ្នករសាកូនចៅហ្នឹងទី2ឈ្មោះថាពពិអាចារ្យមេត្តាបិតានេះឈ្មោះថាអាចារ្យទី1គ្រូបង្រៀនទី1របស់កូនហ្នឹងឈ្មោះទី3មេត្តាបិតានេះជាព្រះព្រំរសាកូនប្រុសកូនស្រីប្រកបដោយព្រមីធ្វើ4ឈ្មោះទី4មេត្តាបិតាជាព្រះអរហន្តរបស់កូនចាំមើលពពុទ្ធលោកឲ្យតម្លៃមេត្តាបិតារបស់កូនប្រុសកូនស្រីនឹងយ៉ាងក្រៃលែងជាទីបំផុតសម្រាប់សាសនាដតីគេអត់ឲ្យតម្លៃទេណាម៉ែឪគេឲ្យតម្លៃតែព្រះគេបង្រៀនមនុស្សឲ្យអរគុណដឹងគុណទៅនឹងព្រះណោះតែពុទ្ធសាសនាផ្ទុយពីសាសនាដតីលោកឲ្យតម្លៃមនុស្សដែលជាម៉ែឪហ្នឹងដូចជាទី1លោកថាមេត្តាបិតាជាពពពាកទេវីទេវតាខាងដើមទេវតាទី1ក៏បានដែររក្សាកូនប្រុសស្រីរបស់ខ្លួននោះខ្ញុំមកលោកធៀបថាមេត្តាបិតាដូចជាទេវតានៅក្នុងឋានសួគ៌ហ្នឹងអើលោកមានសិលធម៌គ្រប់គ្រាន់ល្អបរិបូរក្នុងការបិញបាច់ថែរសាកូននោះទេវតាថែរសាទី1ថែរសាកូននឹងយ៉ាងថ្នាក់ថ្នមយកចិត្តទុកដាក់ជាទីបំផុតពេលទេវតាគឺម៉ែឪនេះអត់ប្របាក់កូនបានស្រន់បួងសួងសុំអីទេគិតដឹងណាស់កូនអញអាយុប៉ុណ្ណេះត្រូវការអី
កូនអញអាយុបានប៉ុណ្ណឹងត្រូវការអីកូនអញអាយុប៉ុណ្ណឹងត្រូវការអីគិតទំនុកបំរុងជួយផ្ដល់ឲ្យនៅវត្ថុទាំងឡាយហ្នឹងទៅតាមការចម្រើនលូតលាស់របស់កូនប្រុសស្រីហ្នឹងញោមមកទេវតាទី1បើយើងមានតែដឹងឯណាម៉ែឪក៏មិនដែលដឹងថាអញហ្នឹងប្រពន្ធថាទេវតាទី1រសារកូនកូនក៏មិនដឹងថាប្រពន្ធលោកប្រាប់ថាម៉ែឪជាទេវតាទី1រសារអញទេតែភិក្ខុទាំងពីរអត់ទាំងដឹងគ្នាសោះអ្វីដែលប្រពន្ធលោកប្រាប់គឺមិនដឹងទាំងអស់តែគ្នាហ្នឹងឯងញោមយកកន្លែងមកបានតែយើងអ្នកកាន់ពុទ្ធសាសនាញោមមកវាអត់ដឹងពាក្យទូមានព្រិនបដៅអីដល់ព្រះសម្មាសម្ពុទ្ធសាសនៅបើទៅដឹងដឹងទេវតាឯណានៅលើមេឃហ្នឹងដឹងស្គាល់ទេវតាក្នុងឋានសួគ៌តែទេវតាក្នុងឋានសួគ៌ដែលឃើញរូបសោះស្គាល់តែឈ្មោះញោមណាស់ដែលឃើញទេវតាដែរដែលឃើញទេវតាក្នុងឋានសួគ៌ទេអត់ស្គាល់តែឈ្មោះមែនហើយនឹងថាទេវតាតែម៉ែឪនឹងដែលជាទេវតារសាកូនប្រពន្ធលោកតាទេវតារសាកូនយើងអត់ស្គាល់ស្គាល់ដឹងតែម៉ែឪម៉ែឪពុកតែប្រហែលសត្វតែផ្ទុយគ្នាទាំងអស់បើទេវតាក្នុងឋានសួគ៌មិនដែលឃើញរូបតែស្គាល់ឈ្មោះស្គាល់ឈ្មោះហើយជឿទេវតានឹងក្រៃលែងទៀតជឿទេវតាក្នុងឋានសួគ៌ហ្នឹងមិនបានថាជឿញោមញាតថាទេវតាអាចជួយផ្ដល់អ្វីដល់ញោមញាតដែលត្រូវការនឹងបានហើយតែឃើញតែបន់ស្រន់វល់ទេវតាអើយឲ្យជួយខ្ញុំឲ្យបានសម្រេចនេះនោះធ្វើអីក៏សុំជួយបានសម្រេចបានទេញោមណាសំបីតែធ្វើស្រែក៏បន់ទេវតាជួយដែរបានស្រូវស្រែកើតល្អអីចេះជំនឿវិញចឹងចេះជឿទៅតាមពេតមានដែលទៅឃើញទេវតានឹងយកអីមកអើយអត់ទេហៅឲ្យជួយអីសុំអីឲ្យអោយមកយើងក៏មិនដែលឃើញទេវតានឹងយកអីមកអោយយើងទៅតែសោះបានញោមនៅតែសុំសុំបានក៏នៅតែសុំតែបានទេសុំមិនដែលបានអីក៏នៅតែមិនឈប់សុំតអរិយទេវតាគឺម៉ែឪមានប្របាក់សុំអីគាត់ជួយគាត់ឲ្យបានអត់ដឹងសោះមិនស្គាល់សោះអានឹងចឹងញោមមកយើងអ្នកកាន់ពុទ្ធសាសនាសត្វតផ្ទុយវាផ្ទុយនឹងប្រពន្ធអាប្រពន្ធតាម៉ែឪជាទេវតាទី1រសារកូនអត់ស្គាល់ស្គាល់ទេវតាក្នុងឋានសួគ៌នោះវាស្គាល់តែឈ្មោះរូបដែលឃើញទៀតអីជឿទេវតាឋានសួគ៌ជាងជឿម៉ែឪឯងហ្នឹងទៀតណាក៏គោរពខ្លាចទេវតាក្នុងឋានសួគ៌ជាងម៉ែឪរបស់ឯងទៅទៀតហ្នឹងអានឹងចឹងអានឹងវាខុសប្រាជ្ញាអំពីពុទ្ធសាសនានោះតើបានទេញោមណាអើបើអញ្ចឹងថ្ងៃនេះជម្រាបញោមថាពុទ្ធម៉ែឪហ្នឹងហើយជាទេវតាទី1សូមឲ្យកូនចៅនឹងគោរពទេវតាទី1ដែលរសារយើងតាំងពីញើសមកនោះតើបានទេហើយអើបើថាទេវតាទី1គាត់អនិច្ចកម្មផុតទៅហើយក៏ផុតទៅចោលហើយយើងគោរពតាមតាណាបញ្ជាពិសេសណាទេវតាដែលរស់នៅហ្នឹងដែលរស់នៅជាមួយយើងហ្នឹងត្រូវគោរពត្រូវបូជាដល់លោកនោះ
ហើយពីព្រោះលោកបានធ្វើកិច្ចការដ៏លំបាកក្នុងការចិញ្ចឹមយើងនឹងមកច្រើនឆ្នាំហើយកូនមួយមួយណាទេវតារសាទៅ20ឆ្នាំជាងណោះកូនមួយណាតន្រឹមហ្នឹងរៀបឲ្យចាំមានគូសកលឲ្យមិនចេះតែចេះកូនមួយ20ឆ្នាំណោះអានេះដោយទេវតាហ្នឹងគឺកូនដល់6ឯណាទេវតាហ្នឹងឯណាតនេម្ដាយហ្នឹងតែថាធ្វើបន់ជូនហ្នឹងឯណាអាអាណែអង្គុយស្ដាប់ឲ្យកំប្រឹងមែនណាមិនសំណោះខ្លួនញ៉ែតាកូនមិនស្គាល់ទេវតាអញ្ចឹងហើយហ្នឹងណាប្រាប់ឲ្យដឹងហើយនៅឲ្យកូនចៅដឹងឲ្យកូនចៅរួតតែគោរពបដិបត្តិទេវតាហ្នឹងឲ្យបានខ្លាំងក្លាធំធេងជាងពីមុនដល់ពីមុនយកដែលដឹងហ្នឹងណាប្រាប់ឲ្យដឹងហើយអបិញ្ញាទេវតាហ្នឹងចាស់ហើយទេវតាចាស់ហើយអង្គទេវតារសាយើងយើងនៅក្មេងទេវតាក៏នៅក្មេងដែរឥឡូវទេវតាចាស់ហើយអរិយទេវតាមួយជាលពុកនោះចុតតិទៅហើយបាត់បងហើយរលត់ជីវិតឲ្យចុតតិហ្នឹងណាអាបាត់ហើយទៅបាត់ហើយអាមានតែធ្វើបុណ្យឧទ្ទិសឲ្យបានស្ដាប់ទេវតាដែលនៅរស់ហ្នឹងត្រូវគោរពត្រូវបូជាថ្វាយវន្តាដល់ទេវតានោះហ្នឹងលោកថាជាទេវតាទី1ពុទ្ធល្អឈ្មោះទី2លោកថាមាតាបិតានេះជាគ្រូទី1ដែលបង្រៀនកូនបលៃថាពុពាចាគ្រូទី1ដែលកូនណាទៅដឹងទទួលស្គាល់ថាម៉ែឪជាគ្រូបង្រៀនអញទាំងម៉ែឪសតក៏មិនដឹងថាអញហ្នឹងប្រពន្ធថាគ្រូបង្រៀនកូនមុនគ្រូនៅឯសាលាគ្រូនៅវត្តអត់ដឹងទេបានភិក្ខុទាំងពីរមិនដឹងទាំងអស់តែគ្នាអញ្ចឹងឯងបានគួរឲ្យសំណោះអ្នកដែលកាន់ពុទ្ធសាសនាណាព្រោះកាន់ពុទ្ធសាសនាតែមិនដឹងថាប្រពន្ធលោកបង្រៀនអីប្រាប់អីអត់ទាំងដឹងអីទីទួចសោះយើងនិយាយកន្មើយើងដែលយើងកើតមករស់នៅក្រោមម្លប់បមេតាបេតាលោកបង្ហាត់បង្រៀនយើងតាំងពីដេកដើរឈោងអង្គុយនិយាយស្ដីយើងចេះឆ្លើយចាស់ចេះឆ្លើយបានគឺលោកពុកអ្នកម្ដាយលោកគ្រូនឹងឯងដែលគាត់បង្រៀនកូនស្រីក៏បង្រៀនឲ្យឆ្លើយចាស់កូនប្រុសបង្រៀនឲ្យឆ្លើយបានគាត់ថានេះជាពុកនេះជាម៉ែអានេះជាយាយនេះជាតាអានេះជាមីងនេះជាមីបងប្អូនអស់គ្រូទី1ហ្នឹងក៏បង្រៀនហ្នឹងបានយើងចេះយើងដឹងនោះរហូតដល់ទៅរូបជំវិញខ្លួនយើងបានក៏យើងដឹងនៅសារលោកគ្រូទី1ណែឯងលោកបណ្ឌិតបើយើងអត់បានដឹងសោះទទួលស្គាល់ថាគ្រូនៅឯសាលាគ្រូនៅឯសាលាហ្នឹងគ្រូទី2ទេឬគ្រូប្រសង់នៅវត្តហ្នឹងក៏គ្រូទី2ដែរតែមាតាបិតានេះជាគ្រូដំបូងគេផ្អត់ដែលបង្ហាត់បណ្ឌិតកូននោះនឹងសូមឲ្យញោមញាតជ្រាបអញ្ចឹងទី3មាតាបិតាជាព្រះព្រំរក្សាកូនប្រុសស្រីប្រកបដោយព្រហ្មវិហារធ្វើ4ញោមមើលទី1លោកថាមាតាបិតាជាទេវតាដល់ធៀបទេវតានៅលើឋានសួគ៌ហ្នឹងខ្ពស់ជាទីបំផុតទី2ថាមាទី3
ថាមាតាមេដាជាព្រះព្រំប្រសាកូនព្រះព្រំនៅក្នុងឋានព្រំណាព្រះព្រំនៅក្នុងឋានព្រំលោកបដិបត្តិធ្វើ4យ៉ាងមេត្តាធ្វើករណាធ្វើមុទិតាធ្វើបេកាធ្វើ4យ៉ាងនេះជាធ្វើសម្រាប់ពួកព្រំនៅក្នុងឋានព្រំគោរពបដិបត្តិធ្វើ4យ៉ាងនេះរបស់ព្រំព្រំត្រូវរក្សាយ៉ាងម៉ត់ចត់ជាទីបំផុតមិនអាចដាច់ធ្វើណាមួយបានទេបើកាលណាដាច់ធ្វើណាមួយព្រំត្រូវចុតតិចុះពីឋានព្រំអត់មានសិននៅក្នុងឋានព្រំនេះទេនឹងសំញោមញាត្រៀបមានលោកថាមានដែរដែរដូចព្រះព្រំនៅក្នុងឋានព្រំណាឋានព្រំនោះវាខ្ពស់ជាងឋានទេវតាទៅទៀតឋានទេវតានៅក្រោមឋានព្រំនេះតើតើព្រំខ្ពស់ជាងទេវតាអញ្ចឹងថាលោករសាដោយព្រំវិហារធ្វើ4មេត្តាគឺស្រឡាញ់ប្រែជាខ្មែរមកមេត្តាជាបាលីប្រែខ្មែរថាស្រឡាញ់ទី2ករុណាប្រែថាសេចក្តីអាណិតអាសូរដល់កូនហ្នឹងទី3មុទិតាធ្វើគឺត្រេកអររីករាយសប្បាយទៅតាមសេចក្តីល្អរបស់កូនប្រុសស្រីហ្នឹងទី4ជាព្រះអរហន្តអាហុណាយោជាព្រះអរហន្តរបស់កូនហ្នឹងអទេសន្មាអរិបរិកតេអមេតាករណាមុទិតាត្រៃអរិយេតាមឧបេក្ខាឧបេក្ខាបងយ៉ាងកណ្ដាលនេះព្រមវិហារធ្វើ4មញ្ញចលំថាអាហុណាយោប៉ុន្តែខុសពីអាត្មាតែខុសពីចាស់ទេបើវងវិញហ្នឹងតែបានទេអើថាឧបេក្ខាកណ្ដាលព្រមាធ្វើ4ឥឡូវអធិប្បាយពីមេត្តាធ្វើមេត្តាប្រែថាសេចក្តីស្រឡាញ់លោកឪពុកអ្នកម្ដាយនេះលោកស្រឡាញ់កូនប្រុសកូនស្រីរោទីបំផន់មិនមែនទេហើយនឹងសមានតទាំងហុំនៃការស្រឡាញ់របស់កើតប៉ុណ្ណាក៏មានរបស់ណាយមទិបទេឬនឹងថាការស្រឡាញ់របស់កើតមានចម្ងាយប្រមាណគីឡូក៏អត់ស្មានបានវាស់ជាគីឡូបានទេប៉ុន្តែលោកធៀបលើកនៃធៀបឧបមាឲ្យយើងងាយយល់ថាកូនទុកដូចជាថ្មីកូនទុកដូចជាថ្មីមាតាបិតាទុកដូចជាប្របោមិនលោកធៀមយ៉ាងញោមមើលប្របោមិនក្នុងថ្មិញនៅជាប់អត់ដែលអត់ដែលរវាតពីគ្នាឃ្លាតពីគ្នាទេនៅជាប់ជាប្រកដីឬប្របោមិនហ្នឹងការពារថ្មិញមិនអោយអ្នកណាមើលឃើញថ្មិញទេឃើញទេអ្នកណាមកធ្វើអីវាប៉ះប្របោមិនហ្នឹងមុនលោកការពារហ្នឹងលោកធៀមកូនទុកដូចជាថ្មិញមាតាដាទុចទុចប្របោមិនការពារសេចក្តីស្រឡាញ់របស់ប្លុកចិត្តស្និទ្ធយ៉ាងនឹងឯងតែយើងមានដែលដឹងណាយើងមានដែលដឹងថាម៉ែឪស្រឡាញ់យើងតស៊ូងប់រស់យើងណាអត់ដឹងតែមាននរណាមួយដឹងទេសំបីតែមានដាបេដាដែលលោកស្រឡាញ់កូនក៏លុំដែលនិយាយប្រាប់កូនហ្នឹងម៉ែពុកស្រឡាញ់កូនឯងរកអីធៀមបានអីតស៊ូស្រឡាញ់រកនេះគាត់អត់ឯងនិយាយទេនៅតែក្នុងចិត្តរបស់គាត់
រីឯកូនសោតអត់ដែលបាននឹកឃើញតែម៉ែឪស្រឡាញ់អញយ៉ាងជិតស្និទ្ធជាទីបំផុតតើស៊ូងប់រស់នឹងអញអត់ដឹងទេបងគេនេះវាអត់ដឹងតាំងពីអ្នកអញ្ចឹងឯងបើសិនណាជាដឹងប្រកាសជាអ្នកទាំងពីរនេះមានការគោរពកោតក្រែងគឺស្រឡាញ់គ្នាទៅវិញទៅមកណាផ្ដល់សេចក្តីស្រឡាញ់ទៅវិញមកយ៉ាងជិតស្និទ្ធជាទីបំផុតប៉ានេះអត់ដឹងដល់មកដឹងគេដឹងរឿងអញ្ចឹងទៅវិញដឹងរឿងគូសង្សារហ្នឹងប្តីប្រពន្ធនឹងថានឹងស្រឡាញ់ញ៉ាយណាញោមណាថាបើមិនស្រឡាញ់ទេក៏មិនបដិញ្ញាសម្រេចថារៀបចំផ្សំគុំអាពាវិពានៅជាមួយគ្នាទេអានឹងស្រឡាញ់ទីទទួលដឹងថានឹងទៅវិញថាស្រឡាញ់តស៊ូងប់រស់ក្នុងគ្នានោះទៅត្រង់ម៉ែឪអត់បានទទួលថាស្រឡាញ់អត់ដឹងទេបងពួកខោគ្នាអញ្ចឹងប៉ុន្តែអាត្មាថ្លឹងថ្លែងមើលថ្លឹងថ្លែងមើលការស្រឡាញ់របស់មាតាបិតាមកលើកូនប្រុសស្រីហើយក្នុងគូសង្សារស្រឡាញ់គ្នាអាត្មាថាអត់ដូចគ្នាទេខុសគ្នាឆ្ងាយណាស់បើមាតាបិតាដែលស្រឡាញ់កូនអត់ចេះសាបអត់ចេះរលាបអត់ចេះអស់ទេនៅពុះពេញចិត្តតែបើគូសង្សារស្វាមីភរិយាស្រឡាញ់គ្នានេះសម័យខ្លួនថាស្រឡាញ់បដងងើបបដងរស់ហើយប៉ុន្តែអាត្មាមើលឃើញផ្សេងអាត្មាថាស្រឡាញ់នឹងមិនមានស្ថិរភាពទៀងទាត់ទេអាត្មាប្រើពាក្យថាស្រឡាញ់បណ្ដោះអាសន្នអាត្មាថាស្រឡាញ់បណ្ដោះអាសន្ននឹងត្រូវមិនត្រូវបងបងបានអាត្មាថាស្រឡាញ់បណ្ដោះអាសន្នប្រខ្លាញ់ខ្ញុំរៀបចំគូសកលនេះបានកូន1 2ក៏ទើសតែអ្នកបាក់មេឃលហើយទៀងចែកផ្លូវនេះទៅបើស្រឡាញ់មែនតែនតែអញ្ចឹងអានេះស្រឡាញ់បណ្ដោះអាសន្នចាំមកឃើញអាយុ60ហើយឃើញក៏នៅជាមួយគ្នាដាក់ដៃគ្នាទៅវត្តបានជឿអើយគូសង្សារនេះមានស្ថិរភាពអាយសាបានទេញោមណាបើតាំងអាយុ30សំអីនេះមិនទាន់ច្បាស់ណាទេចាំគេអាយុ60 70គេក៏ដាក់ដៃគ្នាទៅវត្តអណ្ណអើយគូសង្សារនេះមានស្ថិរភាពហើយប្រកបអត់ផ្លាស់ប្ដូរទេអានឹងនិយាយពីសេចក្តីស្រឡាញ់ណាញោមណាស្រឡាញ់គូសង្សារយើងអាចបែកបាក់គ្នាបានតែម៉ែឪស្រឡាញ់កូនបែកបាក់គ្នាអត់បានទេនៅតែអញ្ចឹងឯងទោះបីជាកូននឹងជាកូនតំណឹងកូនស្ទាវក្តីក៏នៅតែម៉ែឪស្រឡាញ់យ៉ាងឯងស្រាប់អ្នកដតីគេអត់ចូលចិត្តទេគេថាអានឹងមនុស្សស្ទាវមនុស្សតំណឹងគេមិនសូវរាប់អានទេរាប់អានចិត្តតែម៉ែឪនៅតែរាប់អានទៅគិតកូននោះអញយាយក្រាំងលែងជាទីបាត់ដោយសេចក្តីស្រឡាញ់ហើយមានសេចក្តីភ័យព្រួយបារម្ភនិងជោគវាសនារបស់កូនស្រីកូនតំណើងនឹងទៀតខ្លាចវាអត់បានសោះនោះព្រោះមនុស្សជាងេងជាងាស្រីនោះគិតកាន់តែមានសេចក្តីភ័យព្រួយលំបាកនឹងកូនយ៉ាងក្រៃលែងទៅទៀតព្រោះដោយសេចក្តីស្រឡាញ់នឹងឯងនឹងនិយាយពីសេចក្តីស្រឡាញ់របស់ម៉ែឪនឹងកូនណាញោមណាអមេតាហ្នឹងចុះករណាធួករណាធួប្រែថាសេចក្តីអាណិតអាសូរករណាធួតាំងពីយើងនៅក្នុងគឺកើតម្ល៉េះកើតដឹងថាអើយកើតមានតំងន់អាមកទឹកពីអតិតអីហើយកើតចាប់ផ្ដើម
មានសេចក្តីអាណិតអាសូរដល់កូននៅក្នុងផ្ទៃនោះប៉ុន្តែម៉ែសង្ឃ័យអាត្មាមិនដឹងម៉េចទេបើម៉ែពីដើមមកហូបណាស់ឲ្យជូរពេកប្រៃពេកអាហាលពេកក៏អត់បរិភោគទេខ្លាចទៅប៉ះពាល់សុខភាពកូននៅក្នុងពោះក៏ហ្នឹងណាក៏អាណិតអាសូរប្រៃពេកជូរពេកចុះកូននៅក្នុងពោះនោះវាសាច់ខ្ជិលណាស់បងសាច់ខ្ជិលណាស់តើតើស្អីទៅប៉ះគឺវាកាហាយវាផ្សាញឿនៅក្នុងញាក់សាច់អស់ក្នុងហ្នឹងមកកត់ប្រយ័ត្នតាំងពីមកហូបឡើងទៅហ្នឹងដោយសេចក្តីអាណិតកូនខ្ជិលកូនទារកនៅក្នុងពោះហ្នឹងអើតាំងពីនៅក្នុងពោះលោដល់កូនហ្នឹងគ្រប់ខែប្រសូតមកទៀកកត់ក៏ថ្នាក់កត់ក៏ថ្នមបីបមក្នុងពោះប្រយ័ត្នប្រទីរក់ដែលទឹមកើតមកសាច់ក៏នៅខ្ចីដែរពុំមិនហ៊ានប៉ះអីឲ្យធ្ងន់ពោសំបីតែសម្ពត់ឯវរឹងព្រាកក្រែកក៏មិនហ៊ានឲ្យប៉ះកូនដែរក្រែងវាសង្គីសបែកសាច់កូនហ្នឹងក៏នេះក៏ថ្នាក់ថ្នមប្រយ័ត្នជាទីបំផុតដោយករណាធិយធ្វើអាណិតអសូរដល់កូនហ្នឹងអរិបាកូនហ្នឹងមានកម្ដៅក្ដៅខ្លួនហ្នឹងក្ដៅខុសពីប្រក្រតីធម្មតាតែអញ្ចឹងទីរក់ហ្នឹងអាចពោអាចយំអាចស្រែកអីព្រោះវាក្ដៅដូចទៅវាគ្រុនឬអីទៅម្ល៉េះឲ្យមេត្តាបិតាលោកភ័យតក់ស្លន់នឹងទីរក់កូនតូចដែលមានជំងឺហ្នឹងដូចណាមួយជាងកាលវាមានជំងឺអីដែលអត់អាចប្រស្រ័យទាក់ទងនឹងបាននឹងសួរកូនថាឈ្មោះអីក៏មិនដឹងកូនក៏អត់ប្រាប់ម៉ែចេះតែស្រែកចេះតែយំតែកើតមានសេចក្តីភ័យព្រួយបារម្ភជាទីបំផាតបើសម័យពីមុនមិញរត់ឲ្យបណ្ណារុកអរៈអ្នកតាតាមភូមិតាមស្រុកអីអស់ហើយពេញជាន់មិនមាត់មិនអីអស់ហើយអានឹងជំនឿពីបុរាណហ្នឹងក្រែងអាពូអមនុស្សនោះមកបៀតបៀនយ៉ាងរិចក៏រត់រោគ្រូស្ដោះព្រោះអីទៅពីបុរាណហ្នឹងឆ្នាំក៏រោគដែរប៉ុន្តែបច្ចុប្បន្នសប្ដាហ៍នេះវាមានពេទ្យទីព្យាបាលមានអសតគេដែលបច្ចុប្បន្នហ្នឹងមានមន្ទីរពេទ្យដែលស៊ីមរៀបមានមន្ទីរពេទ្យកុមារអង្គរនិងមន្ទីរពេទ្យកន្ធកុមារហ្នឹងសម្រាប់ព្យាបាលកុមារតូចៗហ្នឹងគេជួយព្យាបាលអញ្ចឹងបន្ទាប់បីជាមានពេទ្យប៉ុណ្ណឹងហើយក៏នៅតែបន់ស្រន់ទីខ្លះនោះអត់នៅតែបន់ស្រន់យ៉ាងឯងតែឲ្យពេទ្យមើលក៏នៅតែបន់ស្រន់ជួយយ៉ាងហ្នឹងទៀតអាហ្នឹងដោយករណាធ្វើហ្នឹងឯងព្រោះជាងកាលខ្លួនឯងទៅធ្វើការឬទៅពិសាបាយកូនដាក់ឲ្យដេកនៅរឹងតែស្រាប់តែលឺកូនស្រែកយំឡើងកំពុងទៅធ្វើការអីក៏រិញការងារចោលដែរកំពុងទៅពិសាបាយក៏រិញចានបាយចោលស្ទុះទៅមើលកូនហ្នឹងសិនខ្លាចកូននឹងមានសត្វអីសមោចមានខ្ទួយមានក្អែបអីវាមកហាមហ្នឹងដល់កូនហ្នឹងគេដែរសាករណាធ្វើហ្នឹងឯងក៏រោទីប្រមាណបានដែរទី3មុទិតាធัวមុទិតាធัวនេះមានសេចក្តីរីករាយសប្បាយទៅតាមលំអសេរីសួស្តីរបស់កូនប្រុសស្រីកូនធំឡើងពេញកំមពេញកន្លោះពេញរូបពេញរាងឡើងព្រោះមានសោភណភាពរាងកាយនៅលំអក្នុងវ័យជាកំមកន្លោះនោះហើយទូកូននឹងទៅរៀនបកែទៀតអ
រួចកូននឹងស្ដាប់អវាទទូលមានព្រានប្រដៅរបស់មាតាបិតាទៀតលោកឪពុកអ្នកម្ដាយកើតពុះពេញដោយសេចក្តីត្រេកអររីករាយតាមលំអសិរីសួស្តីរបស់កូននោះតែក៏កើតក៏មិនដែល5អើយកូនឯងកូនឯងរូបរាងស្អាតល្អអីចរិយាមារយាទល្អអីស្លៀកសំពត់តុបតែងរាងកាយទៅក៏សមរម្យម៉ែឪស្រឡាញ់កូនឯងណាស្ទើរតែមិនលេបក៏ដែរនិយាយទេតែមិនដែរប្រាប់កូនទេសប្បាយតែខ្លួនកើតកូនអត់ដឹងសោះអត់ដឹងថាម៉ែឪត្រេកអររីករាយតាមសេរីសួស្តីលំអរបស់ខ្លួនអត់ទេអាជាងកាលកាត់អង្គុយឱកាសទំនេរអង្គុយអែបប្តីប្រពន្ធកាត់ឃើញកូនប្រុសកូនស្រីពេញកំមកឡរៀបចំខ្លួនប្រានទៅណាហ្នឹងចេញក្រៅផ្ទះទៅកាត់មើលតាមយកតែចេញផុតពីផ្ទះដល់ឃើញកូនមកវិញកាត់មើលតែដល់ផ្ទះតែដល់ចូលដល់ផ្ទះជួនកាលកាត់និយាយគ្នាទៀតឃើញកូនទៅណាមកណាឃើញស្លៀកពាក់សមរម្យល្អក៏និយាយថាម៉ែម៉ែពុកមកកូនយើងកូនប្រុសស្រីយើងស្អាតអើយរូបរាងសមរម្យល្អកាយវិការអីក៏ល្អក៏និយាយប្រាប់តែប្តីប្រពន្ធក៏ថាពីនេះតែកូនអត់ដឹងទេអានេះគេហៅមុទិតាធឿនត្រេកអររីករាយតាមលំអសិរីសួស្តីរបស់កូនហ្នឹងអាហ្នឹងចឹងអាត្មាមិនដឹងទេបាទអាត្មាថាទៅបងញោមញាតធ្លាប់មានកូនកំមុំកូនកន្លោះហើយអញ្ចឹងមែនមែនទេអានោះមិនដឹងទេហ៎មែនទេហ៎អឺអញ្ចឹងបងកូនអត់ដឹងទេណាកូនអត់ដឹងទេអានេះក៏ហៅមុទិតាធ្វើទី4ឧបេក្ខាធ្វើឧបេក្ខាធ្វើប្រែថាកណ្ដាលក៏តាំងចិត្តជាកណ្ដាលស្មើក្នុងវេលាដែលក៏រៀបចំឲ្យកូនប្រុសកូនស្រីមានគូសកលប្តីប្រពន្ធហើយចិត្តក៏នៅស្មើហើយដោយក៏នឹកថាកូនរបស់អញមានសមត្ថភាពមានកម្រិតវិជ្ជាមានបញ្ញាវិវាងចេះដឹងគេអាចរសារប្តីប្រពន្ធគេបានហើយគេអាចរសារកូនចៅគេបានហើយក៏ទុកទំនុកទុកចិត្តចឹងដូច្នេះចិត្តក៏នៅស្មើហើយចិត្តកត់នៅស្មើយ៉ាងទៅថាដែលទុកចិត្តទៅលើសមត្ថភាពរបស់កូនអានេះកៅឧបេកាធ្វើអាហ្នឹងខ្ញុំកត់មើលនេះព្រះព្រំនៅឋានព្រំហ្នឹងណាមានទៅ4យ៉ាងហ្នឹងឯងនេះប្រពន្ធតាម៉ែឪហ្នឹងជាព្រះព្រំដែរលើកម៉ែឪដូចព្រះព្រំនៅឋានព្រំដែរប្រលោកមានធឿព្រំវិហារ4ហ្នឹងសម្រាប់ថែរក្សាគ្រប់គ្រងកូនណោះទី4ឈ្មោះតាអាហុណាយោអាហុណាយោហើយអាណាយោនេះជាភាសាបាលីនៅក្នុងសង្ឃគុណអបសង្ឃក្តីលោកអាចារ្យក្តីដែលសូត្រសង្ឃគុណប្រែនឹងអាហុណាយោហ្នឹងណាលោកជាបុគ្គលដែលគួរទទួលនៅចតុបច្ច័យដែលបុគ្គលអទិសចំពោះអ្នកមានសិលហើយបង្អោនចូលមកបូជាអាហុណាយោនេះជាព្រះអរហន្តអាទី4នេះខ្ពស់ជាងព្រំទៀតទី4នេះខ្ពស់ជាងព្រះព្រំវិធិទៀតអាហុណាយោ
ប្រែថាជាព្រះអរហន្តតំណាងប្រពន្ធលោកបញ្ជាក់ថាមេដាបេដានេះណាជាព្រះទី1របស់កូនប្រុសស្រីដល់ថាគាត់ជាប្រពន្ធនឹងព្រះទី2ណាសម្រាប់កូនប្រុសកូនស្រីម៉ែឪជាព្រះទី1ដល់ថាគាត់ព្រះទី2ញោមមកប្រពន្ធលោកទន្លាក់ខ្លួនលោកឲ្យទៀតជាងម៉ែឪអញ្ចឹងឈ្មោះទី3ថាព្រំណាញោមណាព្រំថាខ្ពស់ជាងទេវតាទៅទៀតហើយតាមឡើងឈ្មោះទី4នោះថាជាអរហន្តខ្ពស់ជាងព្រំទៅទៀតទៅជាព្រះអរហន្តរបស់កូនគូកបៃកូនប្រុសស្រីទាំងឡាយនឹងគោរពព្រះអរហន្តព្រះទី1របស់ខ្លួននឹងឲ្យបានសំរម្យជាកូនដែលល្អដឹងគុណមាតាបិតារួចហើយប្រពន្ធថាសុំឲ្យជ្រះថ្លានឹងលោកតែតាមពិតទៅប្រពន្ធលោកថាកូនណាដែលគោរពមាតាបិតាថ្វាយបង្គំវន្ទាមាតាបិតាលោកថាអ្នកនឹងជាពូជរបស់លោកជាសក្ដិបុត្រប្រពន្ធជាសក្ដិត្រកូលជាសក្ដិត្រកូលកូនប្រុសស្រីណាដែលដឹងគុណមាតាបិតាចេះគោរពមាតាបិតាថាពូជរបស់លោកជាខ្សែស្រឡាញ់ពូជពងវង្សាជាមួយរបស់ប្រពន្ធលោកថាសក្ដិត្រកូលហ្នឹងបើសិនណានៅប្រទេសដទៃដែលនៅប្រទេសបារាំងក្ដីអាមេរិកក្ដីអូស្ត្រាលីក្ដីមានច្បាប់ប្រទេសគេកាលណាមានជនជាតិដទៃទៅនៅស្រុកគេនឹងមានកម្រិតថាប្រមាណឆ្នាំនេះអាត្មាមិនចាំទេប្រហែល6 7ឆ្នាំកំដឹងដែរតែយើងទៅនៅទៅយើងគោរពច្បាប់ប្រទេសគេមិនដែលធ្វើអីឲ្យខុសឆ្គំឆ្គងទេដល់វាគ្រប់កាលវេលាកំណត់ហ្នឹងគេឲ្យយើងដាក់ពាក្យសុំចូលសញ្ជាតិរបស់ពួកគេសុំចូលសញ្ជាតិគេនឹងមានសិទ្ធិជាជាតិរបស់គេតែព្រះសម្មាសម្ពុទ្ធមិនប្របាកទេប្របាកដាក់ពាក្យដល់ឲ្យសុំទេឲ្យតែកូនប្រុសស្រីដឹងគុណមាតាបិតាគោរពថ្វាយបង្គំធ្វើការតបគុណបីបាច់រសារលោកដោយល្អលោកថាជាពូជរបស់លោកជាសក្ដិបុត្រនៅលោកអូសទាញអត់ចាំប្របាកយើងសុំទេលោកអូសទាញមកចូលពូជលោកតាមកញោមញាតពុទ្ធបរិស័ទយើងគិតមើលមកតើលោកឲ្យតម្លៃប៉ុណ្ណាឲ្យតម្លៃមនុស្សដែលជាមេត្តាបេតានឹងមានកម្ពស់ប៉ុណ្ណាឲ្យកូនប្រុសកូនស្រីនឹងគោរពឧទ្ទោសក្នុងពុទ្ធសាសនាដែលធ្ងន់បំផុតធំបំផុតមាន5ចៅអនន្តរយកម្មនោះទោសធ្ងន់បំផុតដែរអនន្តរយកម្ម5ទី1កូនសន្លប់ម៉ែទី2កូនសន្លប់ឪទី3មនុស្សសន្លប់ព្រះអរហន្តទី4មនុស្សទៅបទុសរាយនឹងប្រពន្ធចោលនឹងដំបងគប់នឹងដុំដីដុំថ្មឲ្យទៅត្រូវបកាយរបស់ប្រពន្ធនឹងពូពងរងឈាមចេញយកឈាមស្មានតែរុយមួយស៊ីឆ្អែតមនុស្សនោះត្រូវអនន្តរយកម្មហើយទី5បំបែកបំបាក់សង់ឲ្យបែកឆ្លេះឆ្លោះបែកបាក់ជាពួកគ្នាណាស់ជាពួកក្រុមនឹងបែកសាមគ្គីពីគ្នាទូ5នេះជាទូដែលធ្ងន់បំផុតនៅក្នុងពុទ្ធសាសនានោះ
ក្នុងនេះមានអ្នកកូនសន្លប់ម៉ែមួយឪមួយសួរម៉េចបានកូនសន្លប់ម៉ែឪកូនត្រូវទោសអនន្តរយកម្មពីព្រោះម៉ែឪជាព្រះអរហន្តរបស់កូនឃើញទេកំពស់ប៉ណ្ណឹងកំពស់នេះបាបនោះវាធ្ងន់ណាស់សូមអញ្ញោមញាតិជ្រាបតែយើងអត់បានដឹងទេបានដឹងតើលសោះបើអញ្ចឹងទេសនាថ្ងៃណែលើកយកអំពីពាក្យទូលមានព្រិនបដៅរបស់ព្រះសម្មាសម្ពុទ្ធមកសម្ដែងជូនដល់ញោមញាតិគ្រប់គ្នាទាំងអស់គ្នាហើយណាញោមណាអរុញអញ្ចឹងសម្រាប់កូនកូនដែលមានលោកឪពុកអ្នកម្ដាយក៏រស់នៅជាមួយនឹងយើងនឹងក៏មិនគួរក្បីប៉ះហេះទ្វេនឹងក៏ទេគួរក្បីគោរពបដិបត្តិអត់ដល់មាតាបិតារបស់ពញយើងនឹងព្រះមាតាបិតានឹងលោកតស៊ូងាប់រស់លោកហើយជាបបហេតុបើមិនមានលោកអត់មានយើងដែរតាមទេហើយយើងត្រូវកើតទីកំណឹងទៅកើតណាតែបានមកកើតលោកមានតែកើតជាមួយគោទៅកើតជាមួយក្បីតែរឆានណានឹងនោះបើនឹងបានតែលោកជាបបហេតុដែលឲ្យកំណើតយើងបានមកជាមនុស្សនោះនឹងសំញោមញាតជ្រាបឯប្រពន្ធនោះថាកិរិយាដែលកើតមកជាមនុស្សនេះជាការលំបាកណាមិនមែនកើតមកស្រួលស្រួលទេអើលោកតាអញ្ចឹងញោមមើលជីវិតនៅលើផែនដីរាប់លានរាប់កោតជីវិតសត្វសត្វសត្វដេរិឆានទាំងអស់ធំជាងគេតម្រៃដេរិឆានដែរតូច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 មកដល់ស្រមោចក៏ហងមកខ្មាតូចអញ្ចឹងមើលជីវិតទីប្រមាណរៀនតែជីវិតទាំងអស់រាប់លានរាប់កោតនោះជីវិតដេរិឆានរបស់អត់ប្រសើរទេតែជីវិតជាមនុស្សនឹងបានប្រសើរឬវាមិនងាយកើតជាមនុស្សញោមជីវិតដែលប្រសើរមានតែមនុស្សមួយចាក់អរិបលៀននោះសាដេរិឆានទាំងអស់មានជីវិតអីប្រសើរដេរិឆានកើតមកពីកំណើតពីពោះម៉ែប៉ាណាមកគឺអញ្ចឹងអត់មានកែចេះកែច្នៃអីទេព្រោះយើងកើតមកជាមនុស្សយើងចេះកែចេះច្នៃដោយសារមានបញ្ញាអាចចេះបង្កើតគ្រឿងសម្ភារៈឧបករណ៍ប្រើប្រាស់គ្រឿងបរិភោគអាចចេះកែចេះច្នៃចេះធ្វើឲ្យទៅជាល្អរបស់ល្អប៉ុណ្ណិតនឹងវាខុសគ្នាអញ្ចឹងបានលោកថាកិរិយាកើតជាមនុស្សកម្រណាស់ណាញោមណាមានមនុស្សប្រសើរប្រសើរមួយដែរអុយលោកថាបើបានជាមនុស្សហើយជាជីវិតប្រសើរជាលៀបដល់ប្រសើរសម្រាប់អ្នកដែលកើតជាមនុស្សនោះអើបើអញ្ចឹងកើតជាមនុស្សដែលមានបញ្ញាក៏បីធ្វើសេចក្តីល្អប្រព្រឹត្តល្អដោយកាយវាចាចិត្តដើម្បីនឹងរសារអត្តភាពរបស់ខ្លួនយើងជាមនុស្សកុំឲ្យធ្លាក់ចោលតែកាលណាប្រព្រឹត្តកាយវាចាអាក្រក់ផ្លាស់ប្ដូរទៅកើតដេរិឆានហើយបើប៉ុនមុនទៅកើតដេរិឆានទៅនរកសិនឡើងពីនរកសោយអាវសេះសល់បាបពីនរកតែទួចមកកើតក្នុងមនុស្សនេះបើមិនកើតប្រែទេដេរិឆានអសរកាយនឹងឯងនេះជីវិតតែកើតជាមនុស្សអត់ទៅរួចទេកើតមនុស្សតើតែអំពើកុសលផលបុណ្យដែលយើងធ្វើនឹងបានកើតមកជាមនុស្សអាហ្នឹងសំឲ្យជ្រាបយ៉ាងអញ្ចឹងត្រូវថែរក្សាជីវិតដែលកើតមនុស្សកុំឲ្យវាផ្លាស់ប្ដូរតែកាលណាធ្វើអាក្រក់ផ្លាស់ហើយផ្លាស់ប្ដូរពីមនុស្សទៅនរកប្រែតដេរិឆានអសរកាយតែបើកាលណាយើងធ្វើល្អអាចផ្លាស់ប្ដូរជីវិតមនុស្សឲ្យទៅជាទេវតាទៅជាព្រះព្រហ្មអីវាខ្ពស់ប្រសើរអញ្ចឹងតាមបានញោមណានៅគ្រប់គ្រាខំតែរសារអត្តភាព
យើងដែលជាមនុស្សកុំឲ្យវាប្រែប្រួលត្រឡប់ទៅកាន់ជាតិកំណើតដែលថោកទាបដោយដេរឆាននៅលើផែនដីនឹងមានតែជីវិតរបស់មនុស្សទេដែលប្រសើរជាងគេផងអស់ហើយមនុស្សវាខុសពីដេរឆានទៀតមនុស្សយើងមានឆ្អឹងខ្នងបញ្ឈរយល់ទេសត្វដេរឆានសត្វប៉ប៉ុណ្ណាមានឆ្អឹងខ្នងប្រដេកទាំងអស់ក៏ទៅតឹងទឹះឆ្អឹងខ្នងទៅតឹងទឹះយើងមើលសិនអីក៏ឆ្អឹងទៅតឹងទឹះដែរអត់មានបញ្ឈរបញ្ឈរមានតែមនុស្សមួយណែបងបានថាពាក្យថាមនុស្សនេះគឺអ្នកដែលដឹងកិច្ចការដែលល្អណាដែលមានប្រកបដោយបញ្ញាអញ្ចឹងការកើតជាមនុស្សនេះប្រសើរណាស់បើអញ្ចឹងខំថែរក្សាអត្តភាពមនុស្សនេះបើកុំឲ្យវាធ្លាក់ចោលប្រយ៉ាងអន់ណាស់ឲ្យនៅជាមនុស្សតដែលកុំឲ្យវាធ្លាក់ទៅនរកទៅប្រែតដេរឆានហ្នឹងអសរកាយនោះអត់មានណាមកផ្លាស់ប្ដូរយើងតែគឺខ្លួនយើងឯនេះផ្លាស់ប្ដូរខ្លួនឯងដោយយើងធ្វើអំពើអាក្រក់ផ្លាស់ឯណាយើងធ្វើអាក្រក់ដោយកាយវាចាចិត្តផ្លាស់យើងហ្នឹងឲ្យទៅកាន់ទីទៀតកាយវាចាចិត្តយើងធ្វើល្អផ្លាស់យើងពីមនុស្សឲ្យទៅកើតទេវតាឬកើតព្រះព្រហ្មយ៉ាងបន្តទៅទៀតនឹងសុំឲ្យយើងញាតពុទ្ធបរិស័ទនឹងជ្រាបអំពីពុទ្ធសាសនាវិញមញ្ញាទៀនលោកសំដែង5ថាកូនណាកូនប្រុសកូនស្រីណាដែលមានតាបិតារស់នៅនេះកូននៅសមើបានទេវតាមកនៅក្នុងផ្ទះជាមួយហ្នឹងអញ្ចឹងកូននៅសមើបានលោកគ្រូបង្រៀនមកនៅក្នុងផ្ទះជាមួយកូននោះស្មើបានព្រះព្រំនោះមកនៅជាមួយក្នុងផ្ទះកូននោះស្មើបានព្រះអរហន្តមកនៅជាមួយក្នុងផ្ទះនោះបុគ្គល4នេះទៅនៅកន្លែងណាកន្លែងនោះសន្តិភាពឲ្យពួកអមនុស្សគូនបិសាចអីអីមានមកជាតិទេនឹងបុគ្គល4ពួកទៅនៅកន្លែងណាសន្តិភាពបើយើងមានលោកឪពុកអ្នកម្ដាយលោកមានជីវិតរស់នៅជាមួយយើងដូចជាមានទេវតាមានលោកគ្រូមានព្រះព្រំមានព្រះអរហន្តនៅជាមួយយើងហើយនេះជីវិតយើងនឹងបានសុខសួស្តីរីម្យ៉ាងទីប្រពន្ធលោកសំដែងថាកូនណាដែលចេះគោរពដឹងគុណមាតាបិតានេះលោកថាអ្នកប្រាជ្ញទាំងឡាយតែងសរសើរកូននឹងឯងក្នុងលោកីយបច្ចុប្បន្ននេះដល់តទៅខាងមុខនឹងទៅសោយសេចក្តីសុខនៅក្នុងឋានសួគ៌នឹងបពន្ធលោកសំដែង5អញ្ចឹងបើឡូវចំក្រោយមុននឹងចប់ម៉ោង4ឯណាបងពេញទេប្រញាប់ត្រឡប់ទៅវត្តវិញយប់ណាឥឡូវខាងតាមអាត្មាសំដែងប្រាប់ដល់បពន្ធលោកពន្រៀនម៉ែឪឲ្យសង្គ្រោះកូនឥឡូវនិយាយពីកូននោះសង្គ្រោះព្រះអរហន្តរបស់ខ្លួនវិញហ្នឹង5យ៉ាងដូចគ្នាតាមបានទេទី1លោកបណ្ឌិតកូនប្រុសស្រីនឹងឲ្យចិញ្ចឹមមាតាបិតាខ្លួនវិញប្រកបចិញ្ចឹមយើងយូរហើយ4-20ឆ្នាំម្នាក់ហ្នឹងឥឡូវក៏ចាស់ហើយលែងធ្វើអីកើតហើយឥឡូវត្រូវយើងនឹងចិញ្ចឹមបាច់បាច់តែរសារលោកវិញ
ឲ្យវាដូចគ្នាអញ្ចឹងពីមុនលោកអញ្ចឹងរៀងរសារយើងដល់លោកចាស់យើងត្រូវអញ្ចឹងលោកវិញរក្សាលោកអើលោកមានជំងឺរោគគីអីក៏យកទៅឲ្យពេទ្យឲ្យអីគេព្យាបាលគេរសារជំងឺជួយទំនុកម្ដងពីគ្រឿងឧបភោគបរិភោគដល់លោកចាស់ឲ្យធ្វើអីមិនកើតទេទី1ទី2សង្គ្រោះលោកដឹងថាលោកឪពុកអ្នកម្ដាយគាត់ចង់បានអីដឹងហើយក៏បីប្រាប់បងប្អូនដល់ឡើយម៉ែឪពុកគាត់ចង់បាននៃនោះអីបបួលបងប្អូនទៅធ្វើអ្វីដែលគាត់ចង់បានឲ្យសម្រេចតាមទឹកចិត្តគាត់សង្គ្រោះទី2នោះសង្គ្រោះទី3ថែរសាពុយពងវងត្រកូលរបស់គាត់ដែលជាត្រកូលពុយពងល្អជាត្រកូលរបស់ពុះសប្បរាអាឡូមានមេត្តាករណាធម៌ចេះធ្វើទានធ្វើសិលចេះស្រឡាញ់រាប់អានញាតិសន្តានព្រៀងលៀនក្នុងឃុំក្នុងភូមិជាមួយគ្នាញាតិមិត្តមានកិច្ចការអីសេចក្តីទុកកើតឡើងក៏រួមទុករួមសោកជាមួយគ្នាទាំងអស់អានឹងជាត្រកូលដ៏ល្អរបស់លោកពុកអ្នកម្ដាយបើចិនគេថាយីហោខ្មែរថាពុយពងវងត្រកូលត្រូវកូនប្រុសស្រីថែរសាពុយពងវងត្រកូលរបស់គាត់កុំឲ្យធ្លាក់ចោលគាត់ជាត្រកូលដែលល្អគាត់អាចេះធ្វើទៀនធ្វើសិលឬអីទាំងអស់យើងកូនត្រូវដើរតាមលំអានថែរសាតាមលំអានគាត់កុំឲ្យមាតាបិតាជាអ្នកមានសិលមានទៀនមានមេត្តាករណាដល់កូនមកសត្វតែស្ទាវសត្វតែទំនឹងទាំងអស់អានេះធ្វើពុយពងវងតកូលគាត់ឲ្យធ្លាក់ចោលខូចដោយសារកូនហ្នឹងឯងប្រពន្ធលោកហាមដាច់ឲ្យថែរសាពុយពងវងតកូលមាតាណាកុំឲ្យធ្លាក់ចោលបើយើងមានសមត្ថភាពអាចធ្វើឲ្យល្អជាងលោកទៅទៀតក៏កាន់តែបានបុណ្យបានអានិសង្ឃដែរទី4ត្រូវចាំនៅពាក្យទូមានអវាទព្រានបដៅរបស់លោកដែលតែងតែអប់រំយើងតាំងពីយើងនៅតូចក៏ប្រាប់តែកូនអានេះជាអំពើល្អឲ្យកូនធ្វើទៅវាល្អសប្បុរសជនតែឃើញគេទៅសើពុយពងវងតកូលអំពើណាដែលអាក្រក់នឹងកឹតហាមទៅកុំឲ្យធ្វើយ៉ែយ៉ែគេអ្នកស្រុកអ្នកភូមិគេឃើញគេមិនឲ្យតម្លៃទៅគេដៀលពុយដៀលពងដៀលម្បោនេះជាពាក្យទូលមានព្រះបដារបស់ប៉ុនលោកគាត់តែងទូលមានមកចងចាំពីអវាទរបស់គាត់នឹងយកយកមកអនុវត្តប្រចាំជីវិតយើងហើយយើងយកទៅអប់រំកូនចៅយើងតទៅទៀតអាហ្នឹងពាក្យទូលមានព្រះបដារបស់ប៉ុនលោកហ្នឹងទី4កាលណាបលោកអស់ជីវិតហើយស្លាប់ហើយក៏បីយើងកូនចៅអសាធ្វើបុណ្យធ្វើកុសលអតិជូនទៅលោកឲ្យបានញឹកញយទី5សង្គ្រោះពេលដែលលោកអស់ជីវិតទៅហើយដូចក្នុងកម្មវិធីបុណ្យហ្នឹងលោកឪពុកក៏អស់ជីវិតទៅហើយគ្មានពិធីឲ្យធ្វើបានទេមានតែបើអ្នកម្ដាយក៏នៅយើងអាចធ្វើបាន4នេះយើងអាចធ្វើបានសម្រាប់គាត់អញ្ចឹងគាត់រសាគាត់គាត់ចង់បានអីធ្វើអាចជូនកាត់ដែលចាត់កាត់ចောင်းបាន3ថែរសាពុយពងវងត្រកូល4ចាំពាកទូលមានព្រិនប្រដៅរបស់កាត់យើងអនុវត្តបានទាំង4នឹងឯពេលដែលលោករស់នៅហ្នឹងនេះជាមេរៀនដែលព្រះសម្មាសម្ពុទ្ធ
លោកពន្រៀនកូនណាស់សង្គ្រោះម៉ែឪវិញហ្នឹងបានព្រះសម្មាសម្ពុទ្ធលោកបញ្ជាក់ពីអានិសង្ឃបុណ្យនៃធ្វើកតញ្ញូដែលកូនប្រុសកូនស្រីដឹងគុណមាតាបិតានោះលោកថាធ្វើកតញ្ញូនេះឲ្យផលដល់កូនប្រុសកូនស្រីនឹងតាំងពីជីវិតកូននោះនៅរស់ធ្វើកតញ្ញូមានដែកជាមានអំណាចមានឥទ្ធិពលអាចថែរក្សាកូនប្រុសស្រីនឹងឲ្យបានគុំកាងរុងរឿងក្នុងជីវិតធ្វើអីក៏ចម្រើនលូតលាស់ដែរទោះបីធ្វើស្រែធ្វើចំការចំនួនជួយប្រែមន្ត្រីរាជការធ្វើកតញ្ញូជួយទ្រទ្រង់ឲ្យការងាររបស់កូនតែមានធ្វើកតញ្ញូនេះចម្រើនលូតលាស់ជានិច្ចធ្វើកតញ្ញូនេះបើធៀបនឹងចិនគេថាហុងស៊ុយតាមបានទេខ្ញុំណាចិនគេថាហុងស៊ុយបើហុងស៊ុយចិនតាមែអោចាស់ហើយសម្លឹងរោដីតាណាដែរអោចិនខ្សែទៅម៉ែហើយតាមបានទេហើយតាមែងាប់ទៅទៅកប់ណាកន្លែងហុងស៊ុយហ្នឹងតែចាំហើយហុងស៊ុយអោកូនរោស៊ីកាតមានហ្នឹងចិនខ្សែគេថាអញ្ចឹងណាប៉ុន្តែពុទ្ធសាសនាតាហុងស៊ុយគឺធ្វើកតញ្ញូនេះទេណាបើកតញ្ញូដឹងគុណគោរពអាទេវតាគោរពគ្រូគោរពអាព្រះព្រំគោរពព្រះអរហន្តនឹងជាធ្វើកតញ្ញូជួយទ្រទ្រង់ការពារកូនហ្នឹងអត់ឲ្យមានសត្រូវណាមកបៀតបៀនបានទេបើមានពូពៀលចោលកាចសាហាវយ៉ាងក្នុងមកដើរមកបៀតបៀនភូមិទេវតាឃើញបញ្ជាផ្នែកមិនឲ្យដើរមកចំយើងទេនេះពុទ្ធិកាពុទ្ធលោកសំដែងចឹងខ្ញុំមកហ្នឹងហងសុយហងសុយនេះអាពុទ្ធសាសនាពុទ្ធសំដែងវាផ្ទុយពីហងសុយចឹងណាបានខ្ញុំណានឹងកូនណាចង់បានអាឲ្យអាយុសុខសบายធ្វើអីចម្រើនរីចម្រើនលូតលាស់ចម្រើនក៏រំមានដាបិតាទៅពុទ្ធលោកសំដែងថាជីវិតកូនរស់នៅដោយប្រសើរដល់ជីវិតចុងក្រោយរបស់កូននឹងអស់ជីវិតទៅកើតជាទេវតាទៀតព្រោះធ្វើកតញ្ញូនឹងឯងនៅក្នុងពុទ្ធសាសនាណាញោមមានណាពុទ្ធជាបរមគ្រូលោកជាបុគ្គលដែលដឹងគុណរបស់មាតាបិតាលោកគ្រប់ជាតិទាំងអស់ជាតិណាក៏ដោយក្នុងពេលដែលលោកការកសាងសម្បារមីជាពោធិសត្វអីក៏ដោយជាតិណាក៏លោកដឹងគុណមាតាលោកគោរពមាតាបិតាលោកមានទើកតញ្ញូជាប្រកដីបានថាកតញ្ញូនេះជាកំពូលធ្វើកតញ្ញូអសតញ្ញូអសច្ចកតញ្ញូខន្តីធ្វើបីកោត្រៃកោធ្វើជាកំពូលឡើយសច្ចគឺសេចក្តីពិតនឹងប្រកាសច្បាស់លើនឹងកតញ្ញូការដឹងគុណខន្តីគឺសេចក្តីអត់ធន់នេះជាកំពូលធ្វើរបស់មនុស្សនៅលើโลกនេះបើមនុស្សម្នាក់នេះមានត្រៃកោធ្វើនេះជីវិតរបស់នោះប្រសើរក្រៃលែងជាទីបំផុតអញ្ចឹងធ្វើទេសនាប៉ុណ្ណឹងយ៉ាងណាញោមណាបានលើកធ្វើឲ្យដែលកំលៀតឆ្ងាយពីកម្មវិធីបន់ទេលើកធ្វើដែលតាកតូននឹងកម្មវិធីបន់អាចជាពិសេសសណោះលោកឪពុកអ្នកម្ដាយនៅក្រែងកូនមិនសូវរវល់បានលើកធ្វើមកសម្ដែងឆ្កាស់រំលឹកកូននឹងកុំឲ្យប្រហែសទ្វេស្រាប់បានហើយណាអាចកុំឲ្យប្រហែសទ្វេអីបើកូននៅយើងប្រមាណនេះតែក៏ទៅហើយតែ70អីអត់ទៅមុខហើយបើអញ្ចឹង
ដឹងគុណគោរពបដិបត្តិទាំងកើតនៅរស់កុំអាកើតរស់មិនសូវរវល់ដល់ពេលក្ងាប់តាមណាមានតែយំបោកខ្លួនមានបានប្រយោជន៍អីម៉ែមានដឹងថាកូនណាមកយំបោកខ្លួនសំណោះខ្លួនងំអត់ទៅដឹងទេមិនបានទទួលការដឹងឮអីទេអើបើអញ្ចឹងការដែលកើតដឹងឮមើលឃើញបនខែភ្លឺគឺកតញ្ញូណៃសង្ឃាទៅអានឯងគោរពជាកើតមើលឃើញទាំងអស់កើតទទួលស្គាល់កើតអត់អសាទរនឹងកូននឹងចៅទាំងអស់គ្រប់គ្នាហ្នឹងតាមបានឯងញោមញៀនអញ្ចឹងធ្វើទេសនាក្នុងកម្មវិធីបនតេកេណានុពទាននឹងបនចម្រើនបញ្ជាន់តេកេណានុពទានគឺឧទ្ទិសជូនអាចំពោះលោកអពុកជាបាសកសំឆេណូនេះតេកេណានុពទានឧទ្ទិសជូនអ្នកលះលោកទៅហើយពីបនចម្រើនជន់មីអាយុនេះគឺបនជូនចំពោះបាសិកាសុសវេដែលត្រូវជាមេដាដែលលោកមានជីវិតអាយុរស់នៅជាមួយនឹងកូនប្រុសស្រីទាំងអស់នេះសំអតិកុសលផាត់បានលើកុសលរិស័យនៃបនកតញ្ញូចម្រើនបជននេះជូនចំពោះឧបបាសិកាអបាសិកាសុសវេនេះបានញោមណាទទួលថ្លែងអំណរអររីករាយនឹងកម្មវិធីបុណ្យដែលកូនគេធ្វើនឹងគេដឹងគុណហើយជូនចង់ធ្វើចិត្តរីករាយសប្បាយនៃការដឹងគុណរបស់កូនប្រុសកូនស្រីគេបានធ្វើតបស្នងគុណសប្បាយរីករាយអមណាអាទឹកចិត្តរបស់កូនប្រុសស្រីទាំងអស់គ្នាគេធ្វើនឹងឲ្យសមបសាលផលបននេះជួយបីបាច់ថែរក្សាបាសិកាសុំឲ្យមានសុខភាពល្អមានជន្មាអាយុវែងយឺនយូរឲ្យសមទៅតាមទឹកចិត្តរបស់កូនប្រុសស្រីទាំងអស់ដែលចង់បាននោះហើយម្យ៉ាងក៏សុំឧទ្ទិសកុសលផលបននេះជូនដល់លោកបាសកសំឈិនព្រោះដែលបានលះលោកទៅកាន់លោកកមុកឲ្យព្រមទាំងបុព្វការីជនទាំងអស់ដែលលះលោកដែរដែលកូនចៅមិនស្គាល់នឹងសុំឧទ្ទិសផ្សាយកុសលជាពីធម្មទានការសម្ដែងធម៌ទេសនានេះទិសផ្សព្វផ្សាយជូនដល់លោកអ្នកទាំងអស់សូមឲ្យលោកអនុមោទនាត្រៃអរនៅកុសលផលបុណ្យដែលកូនចៅប្រុសស្រីទាំងអស់បានឧទ្ទិសជូនទៅក្នុងឱកាសនេះដោយទឹកចិត្តរីករាយម្យ៉ាងទៀតត្រឡប់មកញោមញាតដែលជាអ្នកម្ចាស់កម្មវិធីបុណ្យនៃញោមញាតចូលរួមរួមទាំងអស់គ្នាក្តីសម្មាចម្រើនលូតលាស់ដោយបញ្ញាស្រាប់បានញោមណាបញ្ញានឹងឲ្យដឹងថាមានឲ្យដឹងថាប្រពន្ធលោកថាអញនេះអាចជាទេវតារសាកូនឲ្យកូនដឹងថាម៉ែឲ្យជាទេវតារសាអញឲ្យដឹងអញ្ចឹងបញ្ញាកើតថ្មីឲ្យដឹងថាអញនេះជាគ្រូបង្រៀនកូនឲ្យកូនដឹងថាម៉ែឲ្យជាគ្រូបង្រៀនអញអញម៉ែអត់ដឹងអញថាជាព្រះព្រំរសាកូនឯកូនដឹងថាម៉ែឪជាព្រះព្រំយ៉ាងអញម៉ែឪដឹងថាអញជាព្រះអរហន្តរបស់កូនឯកូននោះដឹងថាម៉ែឪជាព្រះអរហន្តយ៉ាងបញ្ញាថ្មីកើតឯញោមណាជាពាក្យទូមានព្រះម្ដៅរបស់ប្រពន្ធនឹងសុំឲ្យដឹងគ្រប់គ្នាទៅថាបញ្ញាថ្មីកើតឡើងហើយបើអញ្ចឹងម្នាក់ម្នាក់សមឲ្យខំបដិបត្តិឬអនុវត្តទៅតាមពាក្យទូមានព្រះប្រដៅរបស់ប្រពន្ធនឹងសម្រាប់ជាទេវតា
សម្រាប់ជាគ្រូទី1សម្រាប់ព្រះព្រំប្រារម្យសូមឲ្យធ្វើកិច្ចការនោះទៅលើកូនទាំងអស់បាទកូនក៏ដូចគ្នាដែរឲ្យគោរពចំពោះទេវតាទី1គ្រូទី1ព្រះព្រំព្រះអរហន្តរបស់កូនព្រះគីទាំងពីរចេះធ្វើការគោរពសង្គ្រោះដល់គ្នានឹងគ្នាទៅតាមពាក្យទូមែនព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធឲ្យគ្រប់គ្នាអស់សេចក្តីសុខសួស្តីសេរីមង្គលនឹងកើតមានដល់សង្គមមនុស្សហើយញោមណាតែមនុស្សចេះគោរពគ្នាសន្តិភាពកើតហើយនេះទិសដៅរបស់ព្រះពុទ្ធសាសនានោះតើតោននឹងជីវិតមនុស្សទេតើបានហើយញោមណានឹងចាំព្រះទេសនាក្នុងឱកាសនេះក៏សន្មតថាចាប់តែប៉ុណ្ណេះឯងអេវ៉ាំងអ្នកមីមីរតនតយ៉ាងខ្ញុំព្រះករុណាសូមបងអូនកាយវាចាចិត្តថ្វាយបង្គំនឹករលឹកចំពោះប្រជុំ3នៃបរតនត្រ័យគឺព្រះពុទ្ធ1ព្រះធម៌1ព្រះសង្ឃ1ដែលជាកៅដោដុងឧត្តមខ្ពងខ្ពស់បំផុតនឹងរោគកៅអវ័យដតីណាក្នុងលោកនេះយកមកប្រៀបផ្ទឹមឲ្យត្រឹមស្មើពុំបានឡើយដោយត្បូងសិរសាដោយសេចក្តីគោរពលំដាប់បន្ទាប់អំពីកិច្ចបណ្ឌនមស្ការនៅប្រជុំ3នៃបរតនត្រ័យដោយបទសង្ខេបខ្លីមកខ្ញុំករណាអត្ថាភាពសំប្រគិនពោចំពោះពធារានុធិរៈគ្រប់រូបទាំងអស់ដែលមានវត្តមាននៅក្នុងឱកាសនេះជាពិសេសគឺព្រះគ្រូចៅអធិការព្រះគ្រូសោតស្វែងស្ដាំព្រះថេរានុថេរភិក្ខុសាមណេរដែលគង់ជាអចិន្ត្រៃយ៍នៅវត្តពូឧត្តីឧត្តមអណ្ដូងត្របែកព្រមទាំងបកករណាដែលបាននិមន្តមកពីបណ្ដាវត្តដតីនានាបាននិមន្តចូលមកក្នុងទីនេះនិងញោមញាតពុទ្ធបរិស័ទជាឧបាសកឧបាសិកាទាយកទាយិកាពុទ្ធមេមគ្គជនទាំងឡាយដែលមានលោកអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តពោធិឧត្តមអណ្ដងត្របែកក្នុងថ្ងៃនេះវត្តពោធិឧត្តមអណ្ដងត្របែកបានព្រមព្រៀងមូលមតិគ្នាជាឯកច្ឆន្ទទាំងព្រះសង្ឃនិងញោមញាតពុទ្ធបរិស័ទទាំងឡាយគ្រប់រូបបានរៀបចំជាបុណ្យផ្កាប្រាក់មហាសាមគ្គីនិងរបាត្រប្រគេនចំពោះព្រះសង្ឃ58ព្រះអង្គក្នុងកម្មវិធីបុណ្យនេះក្នុងបុណ្យផ្កាប្រាក់នេះឃើញនៅក្នុងកម្មវិធីបុណ្យនេះថាដើម្បីនឹងប្រមូលនៅបច្ច័យប្រាក់នោះយកមកឲ្យថ្លៃជាងនិងសម្ភារៈផ្សេងៗដែលបានកសាងក្លងទ្វារនៅវត្តពោធិ៍ដាមអណ្ដងត្របែកនេះ
្នុងកម្មវិធីនេះបញ្ជាក់ថាកើតឡើងដោយទឹកប្រតិទឹកចិត្តរបស់ព្រះសង្ឃនិងញោមញាតិពុទ្ធបរិស័ទទាំងឡាយគ្រប់រូបព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងព្រះអង្គទ្រង់មានពុទ្ធដីកានិងព្រះសង្ឃមានព្រះអានន្ទជាដើមថាសាសនាតថាគតនេះអំណះតទៅមុខអត់អំពីតថាគតទៅសាសនានេះគំតកើងរុងរឿងលូតលាស់ចម្រើនតាំងនៅបានឬក៏សាបសូន្យអន្តរធានបាត់បង់អស់ពុទ្ធសាសនាទៅគឺមិនគឺអ្នកឯណាទេគឺពុទ្ធបរិស័ទជាកូនថាគាត់នឹងឯងពុទ្ធបរិស័ទក្នុងទីនេះសំដៅទៅលើព្រះសង្ឃនិងពុទ្ធបរិស័ទដែលជាគ្រហស្ថផ្នែកព្រះសង្ឃមានភិក្ខុភិក្ខុណីបណ្ឌបច្ចុប្បន្ននឹងភិក្ខុណីនឹងបាត់បង់សូន្យអស់ហើយនៅទៅត្រឹមសាមណេរសម្រាប់ញោមញាតជាគ្រហស្ថគឺឧបាសកឧបាសិកាទាយកទេយិកាអ្នកទាំង4នេះឯងដែលអាចធ្វើឲ្យពុទ្ធសាសនានឹងគំតកើងរុងរឿងលូតលាស់ចម្រើនតាំងថាថេរនៅក្នុងលោកនេះបើសិនណាជាពុទ្ធសាសនាសាបសូន្យអន្តរធានបាត់បង់អស់ទៅក៏មិនគឺអ្នកឯណាទេគឺបរិស័ទទាំង4នឹងឯងនេះជាពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធថាគឺកូនដថាគាត់នឹងឯងម្យ៉ាងទៀតព្រះសម្មាសម្ពុទ្ធក៏បានសម្ដែងពុទ្ធវាទមកកន្លែងទៀតថាបព្វជិតនិងគ្រហស្ថទាំងពីរក្រុមនេះបព្វជិតគឺអ្នកបួសគ្រហស្ថគឺញោមញាតពុទ្ធបរិស័ទនឹងជាប្រជាពលរដ្ឋត្រូវតែប្រស័យស្រ័យរូបរួមគ្នាទៅវិញទៅមកទើបញ៉ាំងព្រះសទ្ធំដែលជាធ្វើឲ្យខ្សែនអខ្សែសាយោគៈហ្នឹងសាបសូន្យប្រស័យទៅអាកើតឡើងបានហ្នឹងឲ្យធ្វើខ្សែនអខ្សែយោគៈហ្នឹងឲ្យប្រព្រឹត្តទៅបាននឹងជាពុទ្ធិការរបស់ព្រះសម្មាសម្ពុទ្ធបានព្រះអង្គត្រង់បញ្ជាក់ថាសម្រាប់ពូបព្វជិតគឺអ្នកបួសនេះបានទទួលនៅបច្ច័យទាំងឡាយ4អំពីញោមញាតពុទ្ធបរិស័ទដែលជាគ្រហស្ថបច្ច័យទី1គឺចៃវរគ្រឿងស្លៀកដណ្ដប់បច្ច័យទី2គឺអាហារបិណ្ឌបាតបច្ច័យទី3គឺទីសេនាសនៈមានកុដិមានវិហារមានសាលាកំពែងខ្លោងទ្វារវិជ្ជកុដិអីសពបែបសពយ៉ាង
គេហៅថាទីសេនាសនៈឧទាហរណ៍ក្នុងបច្ចុប្បន្ននេះកំពុងតែសាងសង់คลองទ្វារវត្តហ្នឹងคลองទ្វារវត្តនោះក៏ចាត់ជាទីសេនាសនៈមួយដែរសូមយោងជ្រាបហើយនឹងភេសជ្ជៈគិលានភេសជ្ជៈថ្នាំសម្រាប់ជាបារោគនេះនៃបច្ច័យទាំង4នេះជាគ្រឿងការពារមិនអោយភេទអ្នកបួសនឹងអន្តរាយអោយភេទអ្នកបួសនឹងតាំងនៅបានបច្ច័យទាំង4នេះកាលណាបើអត់ហើយរស់នៅអត់បានទេសូមញោមញាតពុទ្ធបរិស័ទជ្រាបចឹងបានព្រះសម្មាសម្ពុទ្ធបព្វជិនក្រោះត្រូវតែព្រមព្រៀងរួមរួមគ្នាជានិច្ចនៅក្នុងពុទ្ធសាសនានេះនេះហើយបច្ច័យទាំង4នេះសម្រាប់អ្នកបួសបានពីការឧបត្ថម្ភទំនុកបម្រុងរបស់ញោមញាតដែលជាក្រោះមានទាយកទាយិកាបាសកបាសិកាជាដើមបានជួយទំនុកបម្រុងអានឹងជាសក្ខីភាពជាស្ដែងហើយសម្រាប់ដែលយើងទាំងពីរនឹងអាស្រ័យគ្នាទៅវិញទៅមកនោះញោមញាតជ្រាបឲ្យថាអ្នកបួសក្នុងពុទ្ធសាសនាអត់មានធ្វើស្រែធ្វើចម្ការធ្វើជំនួញជួញប្រែអីបានទេភារកិច្ចរបស់អ្នកបួសក្នុងពុទ្ធសាសនានឹងមានតែការកិច្ចធុរៈ2មួយគឺកន្ធធុរៈនិងវិបស្សនាធុរៈឬក៏ថាបរិយត្តិធម៌និងបដិបត្តិមានតែ2ប្រាជាកិច្ចការងាររបស់អ្នកបួសក្នុងពុទ្ធសាសនាហ្នឹងព្រះបរិយត្តិធម៌នឹងបានដល់ការសិក្សារៀនសូត្រនៅបរិយត្តិដែលមាននៅក្នុងគម្ពីរព្រះត្រៃបិដកហ្នឹងព្រះធម៌84000នោះធម្មខណ្ឌដល់ការណាសិក្សារៀនសូត្របរិយត្តិនឹងចេះហើយក្បបីបដិបត្តិនៅព្រះបរិយត្តិធម៌ព្រោះបរិយត្តិធម៌នេះជាទ្រឹស្ដីដែលចង្អុល5អំពីការបដិបត្តិក្នុងព្រះពុទ្ធសាសនានោះមានសំដែងអំពីទានអំពីសិលអំពីភាវនាឬសិលសមាធិជាដើមហ្នឹងអានេះកិច្ចធុរៈរបស់អ្នកបួសមានប៉ុណ្ណឹងឯងបរិយត្តិធម៌នេះស្មើនឹងពាក្យដែលគេនិយមសព្វថ្ងៃគេថាទ្រឹស្ដីទ្រឹស្ដីស្មើនឹងបរិយត្តិនិបដិបត្តិនឹងស្មើនឹងអនុវត្តអានេះធុរៈរបស់អ្នកបួសមានតែ2ប្រការធំម្ល៉េះហើយបច្ច័យទាំង4ត្រូវតែបានទទួលអំពីញោមញាតបរិស័ទដែលជ្រះថ្លាជួយទ្រទ្រង់ចិញ្ចឹមឲ្យភេទអ្នកបួសនឹងគង់នៅបានអានឹងជារឿងពិតជាស្ដែងហើយបច្ច័យ4នេះញោមញាតពុទ្ធបរិស័ទឲ្យតលឺពាក្យថាបច្ច័យ4ច្រើនណាស់ដែលយល់មិនដល់ពីបច្ច័យ4ហ្នឹងអើយតលឺពាក្យថាបច្ច័យ4នឹករំពឹងថាសម្រាប់តែព្រះសង្ឃនៅក្នុងពុទ្ធសាសនាទេដែលត្រូវការប្រើប្រាស់បច្ច័យ4ហ្នឹង
ញោមដែលយល់បែបនេះមិនទាន់ត្រឹមត្រូវទេបច្ច័យ4ហ្នឹងមិនមែនសម្រាប់តែព្រះសង្ឃទេដែលត្រូវការប្រើប្រាស់រីឯញោមញាតជាបរិស័ទជាគ្រហស្ថក៏ត្រូវការប្រើប្រាស់បច្ច័យ4ហ្នឹងដូចព្រះសង្ឃដែរជាអត់រួចទេជីវិតជាប់នឹងបច្ច័យ4បើយើងពោលឲ្យទលំទលាយវែងឆ្ងាយទៅទៀតឲ្យតែមនុស្សរស់នៅលើផែនដីទាំងអស់ជាតិណាក៏ដូចជាតិណាអ្នកកាន់សាសនាណាក៏ដូចត្រូវការបច្ច័យ4ទាំងអស់តើអត់បច្ច័យ4ត្រូវតែវិនិច្ឆ័យអន្តរាយมันអាចតាំងនៅបានទេនឹងបច្ច័យ4ហ្នឹងប៉ុន្តែញោមញាតិខ្លះដែលអាត្មាសំដែងយ៉ាងឲ្យតែលឺតែបច្ច័យ4គិតសម្ដៅទៅលើតែប្រសងតែខ្លួនឯងត្រូវការប្រើប្រាស់ដែរអត់យល់អត់ដឹងតែណាមើលទៅតាមមុខបានថ្ងៃនេះទេសនាឲ្យក៏ជិបតាកតងនឹងបច្ច័យ4នឹងបំភ្លឺជំរាបញោមញាតិពុទ្ធបរិស័ទឲ្យយល់ថាបច្ច័យ4អត់មានណាមួយជាផុតទេប៉ុន្តែបច្ច័យ4សម្រាប់ញោមញាតិគឺញោមត្រូវធ្វើខ្លួនឯងរកខ្លួនឯងស្វាស្វែងធ្វើកិច្ចការងារដើម្បីនឹងរកបច្ច័យ4នោះប៉ុន្តែបច្ច័យ4ពាក្យថាបច្ច័យ4នេះសម្រាប់ពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកបំបែកឲ្យយើងស្គាល់យល់ច្បាស់ថាបច្ច័យ4នឹងមានអីខ្លះថាបច្ច័យ4មានគ្រឿងស្លៀកដណ្ដប់មហូបអាហារបរិភោគទីសេនាសនៈផ្ទះសម្បែងកុដិសាលាជាដើមហើយនឹងឋានៈជាបារោគតែបើនិយាយឲ្យក្តោបទៅថាទ្រព្យធនទ្រព្យសម្បត្តិសម្បត្តិទ្រព្យនឹងអវិការមាសប្រាក់នឹងដែលយើងតែនិយាយថាទ្រព្យសម្បត្តិទ្រព្យធននោះបច្ច័យ4នៅក្នុងហ្នឹងហើយនឹងសូមឲ្យញោមញាតិជ្រាបចាំវិញញោមញាតិជាអ្នកស្វែងរកបច្ច័យ4នឹងទ្រព្យសម្បត្តិទ្រព្យធននឹងបានយកមកប្រើប្រាស់ចិញ្ចឹមជីវិតខ្លួនឯងគ្រួសារខ្លួនឯងផងហើយក្នុងឋានៈជាពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លារំលែងត្រឹបធន់នឹងបច្ច័យ4មកចិញ្ចឹមប្រសង់ឲ្យវត្តផងវិទ្យាតោងគ្នាអញ្ចឹងហើយប្រសង់តែញោមឈប់ឲ្យឲ្យដួលឲ្យអត់នៅបានទេបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងតែបច្ច័យ4នេះសម្រាប់គ្រឿងការពារមិនឲ្យពួកអ្នកបួសនោះវិនិច្ឆ័យទៅបានបានដោយសារញោមញាតិនោះទំនុកបំរុងបើញោមញាតិមិនទំនុកបំរុងអត់អាចនឹងតរយណាបានទេនេះជីវិតរបស់អ្នកបួសនោះដូចសម្រាប់ញោមញាតិជាពុទ្ធបរិស័ទវិញក៏ត្រូវអាស្រ័យជាមួយនឹងព្រះសង្ឃនៅក្នុងពុទ្ធសាសនាដែរថាបានមកអាស្រ័យនឹងសង្ឃដែរជាសាវកនៃព្រះសង្ឃដែរជាអ្នកជឿសេចក្តីប្រណិប័នទៅតាមដែលព្រះសង្ឃលោកសម្ដែង5នៅមេគានៃពុទ្ធសាសនានឹងហើយញោមញាតិក៏ជ្រះថ្លាបដិបត្តិដោយបញ្ញារបស់ខ្លួននឹងទៅតាមមេគានៃពុទ្ធសាសនានឹងទើបបានសម្រេច
ពរនៅប្រយោជន៍ដែលញោមញាតចង់បាននឹងអាចនឹងបានទៅកាន់សុគតិនិងទេវលោកសំទៅតាមសេចក្តីប្រាថ្នារបស់ញោមញាតនឹងអាស្រ័យគ្នាទៅវិញទៅមកអត់បែកអត់រលែកគ្នាបានទេសម្រាប់អ្នកកាន់ព្រះពុទ្ធសាសនានោះនឹងសូមឲ្យញោមញាតជ្រាបឯម្យ៉ាងទៀតលោកសំដែងថាយើងទាំងអស់គ្នានេះទាំងព្រះសង្ឃទាំងគ្រហស្ថពីថាជាមិត្តនឹងគ្នារួម3យ៉ាងមិត្តរួម3យ៉ាងរួមទី1គឺយើងជាមនុស្សដូចគ្នាហើយក៏ជាកេមរៈបុត្រជាកម្ពុជាបុត្រជាខ្មែរដូចគ្នាទាំងអស់អានឹងរួមទី1ណាតែរួមទី1នេះយើងគ្រប់គ្នាហាក់ដូចជាមិនបានពិចារណាឲ្យយល់ច្បាស់អំពីរួមជាតិនេះជាដូចគ្នាហ្នឹងខ្មែរដូចគ្នាកាមេរ៉ាដូចគ្នាហ្នឹងដោយគិតថាទេអ្នកព្រៃវែងផ្សេងអ្នកស្វាយរៀងផ្សេងទៅអ្នកកំពង់ចាមត្បូងឃ្មុំឯផ្សេងទៅផ្សេងដូចគ្នាអត់បានគិតឲ្យដល់ជ្រៅអត្តន័យនៃការរួមជាតិនៅលើទឹកដីកម្ពុជាទេអត្តមាតែងឮចាស់ស្រុកអាត្មាកត់និយាយពាក្យនឹងសាមញ្ញគាត់ថាយើងនឹងរួមសោកតោងសោកជាមួយគ្នាតែនិយាយយើងរួមតោងសោកជាមួយគ្នាបាននេះតែពូជាមួយគ្នាទាំងអស់តោងសោកជាមួយគ្នាលោកចាំនិយាយថាយើងនឹងម៉ែឪតាមួយទេប៉ុន្តែយូរទៅវារីកចម្រើនមនុស្សនឹងកើតច្រើនឡើងអូចេះតារីយពីពេញទឹកដីកម្ពុជាទៅតាមពេកខ្មែរដូចតែគ្នាបើយើងគិតអញ្ចឹងថាបងប្អូនសាច់ញាតិយើងពុយពងវងសាយើងទាំងអស់គ្នាគិតយកបញ្ញាយទៅយើងមានសេចក្តីរាប់អានមានមេត្តាករុណាដល់គ្នាក្នុងគ្នាតែថាវាមានចិត្តវិសាសៈស្និទ្ធស្នាលនឹងគ្នាទៅរវាងមនុស្សពីខេត្តមួយទៅខេត្តមួយគិតថាខ្មែរដូចតែគ្នាខ្ញុំញាតិមកអាត្មាមកពីសៀមរាបអង្គរវត្តអាត្មាមកដល់នេះជួបនឹងព្រះសង្ឃនៅស្វាយរៀងនេះញោមញាតិបរិស័ទនៅស្វាយរៀងនោះមើលទៅពើសម្បល់មុខមាត់អីដូចតែគ្នាមានអីផ្លែកភាសាក៏ដូចតែគ្នានិយាយខ្មែរដូចតែគ្នាមហោបអាហាអីដូចតែគ្នាមានសន្លប់មកជូសន្លប់បាហាកកោអីអាទឹកគ្រឿងទឹកបង្កិចអីដូចជាគ្នាហ្នឹងទៅតែយើងពិនិត្យមើលអញ្ចឹងបានថាឈាមជឿយើងទាំងអស់គ្នាបងប្អូនតោងសោកជាមួយគ្នាស្ដាប់បានទេញោមណាអាត្មាក៏សាច់ញាតិញោមដែររាប់អានអាត្មាផងស្ដាប់បានទេអើរាប់អានអាត្មាផងពីមុនមកយើងមិនដែលបានគិតថាយើងសាច់ញាតិជាពុជពងវងសាជាមួយគ្នាបាទឥឡូវ
សំដែងវិញ្ញាណប្រាប់ឲ្យថាបងប្អូនយើងសាច់ញាតិយើងអញ្ចឹងត្រូវស្រឡាញ់គ្នាគ្មានអ្នកណាស្រឡាញ់ជាជាងបងប្អូនយើងទេបងមានអ្នកដទៃណាស្រឡាញ់យើងជាងបងប្អូនយើងទេនឹងសំជ្រាបអញ្ចឹងនេះគេហៅថារួមជាតិមិត្តរួមជាតិទី2មិត្តរួមសាសយើងជាអ្នកគោរពបូជាចំពោះព្រះពុទ្ធសាសនាដូចគ្នាហ្នឹងពុយពងវងសាអ្នកកាន់សាសនាព្រះពុទ្ធដូចគ្នាទាំងអស់អត់មានខុសគ្នាទេអានេះគេថារួមដូចគ្នាហើយមិត្តទី3រួមទី3គឺកើតចាស់ឈឺស្លាប់ដូចគ្នាញោមមកមានណាមួយជីវៀងពីស្លាប់ទៅរួចកើតចាស់ឈឺស្លាប់ដូចតែគ្នាគ្មានលឹះគ្មានខ្វះតែស្មើគ្នាទាំងអស់ហ្នឹងឯងនេះគេថាមិត្តរួម3យ៉ាងហ្នឹងដែលខ្ញុំកណាតាមលើកមកសម្ដែងពីមិត្តរួម3យ៉ាងចង់បញ្ជាក់ធ្វើឲ្យយើងភ្ញាក់រលឹកពីច្បាស់ដល់ទាំងអស់គ្នាថាសាច់ឈាមជឿពុជពងយើងអញ្ចឹងយើងមានការរាប់អានស្រឡាញ់គ្នាអញ្ចឹងទៅវិញទៅមកហ្នឹងរួមសុខរួមទុក្ខជាមួយនឹងគ្នាសម្រាប់ជាអ្នកកាន់ពុទ្ធសាសនាហ្នឹងនឹងសម្រាប់យើងយកបញ្ញាមកពិចារណាគិតមើលទៅនៅតែខ្សែស្រឡាយបងសាយើងទាំងអស់ទៅគ្នាហ្នឹងរួម3យ៉ាងហ្នឹងឯងការរួមរំប្រងព្រៀងគ្នានេះគឺបាននៃថាជីវិតយើងទាំងអស់គ្នាសុខទុក្ខឲ្យជាមួយគ្នាទាំងអស់រួមសុខរួមទុក្ខជួយគ្នាទៅវិញទៅមកទាំងអស់គ្នាហ្នឹងក្នុងជីវិតរបស់មនុស្សសិលោកនៅក្នុងពិភពលោកនេះនឹងសំអញ្ញមញាតពុទ្ធបរិស័ទទាំងឡាយនឹងជ្រាបឥឡូវយើងនិយាយពីរួមសាសនាត្រឡប់មករួមទី2ហ្នឹងយើងទាំងអស់គ្នាជាអ្នកកាន់ពុទ្ធសាសនាប៉ុន្តែការកាន់ការគោរពពុទ្ធសាសនារបស់យើងនេះអត់បានសិក្សារៀនសូត្រទ្រឹស្ដីមេគានៃពុទ្ធសាសនាទេព្រះសង្ឃលោកបានរៀនតែញោមញាតអត់បានរៀនទេនេះជាសេចក្តីពិតហើយញោមញាតកើតមកក្នុងត្រកូលអ្នកកាន់ពុទ្ធសាសនាការគោរពពុទ្ធសាសនារបស់ញោមញាតនេះក្រន្តែធ្លាប់ឃើញធ្លាប់ឮធ្លាប់ធ្វើតាមដូនតាម៉ែឪមកទេអានឹងជាសេចក្តីពិតនៃការដែលយើងធ្វើអ្វីមួយដែលយើងអត់បានរៀនទ្រឹស្ដីឲ្យបានចេះដឹងសិនយកមកធ្វើការដែលយើងធ្វើច្រើនតែខុសមេគាផ្លូវដែលយើងត្រូវប្រតិបត្តិណា
នឹងសូមញោមញាតិជ្រាបចា៎ម្ល៉េះហើយយើងកាន់ពុទ្ធសាសនាដែលកាន់ត្រឹមតែឃើញឮហើយត្រឹមធ្វើតាមតាមតពីម៉ែឪដូនតាមវាយល់ច្រឡំផងបញ្ញាដែលយល់ខុសទី1ញោមញាតិកាលណាឃើញមានមនុស្សស្លាប់គេទៅនិមន្តព្រះសង្ឃមកសូត្រធម៌ក្នុងពេលដែលមានមនុស្សស្លាប់វិញញោមញាតិដល់ឃើញចឹងក៏ចេះតែនឹកក្នុងចិត្តយល់ខ្លួនឯងហ្នឹងថាគេសូត្រធម៌ដើម្បីឲ្យខ្មោចនឹងស្ដាប់អានឹងឲ្យដែលខុសខុសខ្មោចស្លាប់ទៅហើយអត់ស្ដាប់ធ្វើឲ្យបានទីទេថ្ងៃនេះមកសុំបញ្ជាក់ញោមញាតិពុទ្ធបរិស័ទថាពុទ្ធសាសនានេះមិនតាកតងអីនឹងខ្មោចទេនិយាយឲ្យចំថាមកពុទ្ធសាសនាមិនសាសនាសម្រាប់ខ្មោចទេវាអត់មានតាកតងអីនឹងខ្មោចទេតែសោះកាលដែលមានមនុស្សស្លាប់ទៅនិមន្តព្រះសង្ឃមកសូត្រធម៌នេះក្រិនតែជាប្រពៃណីទំនៀមទម្លាប់នៅក្នុងសាសនាតែប៉ុណ្ណឹងទេហើយអ្នកដែលទៅនិមន្តព្រះសង្ឃមកសូត្រធម៌នោះមិនមែនខ្មោចទេមនុស្សទេទៅនិមន្តព្រះសង្ឃមកសូត្រធម៌ក្នុងពេលដែលមានមនុស្សស្លាប់នោះវិញយោមញាតมันបានយល់ដឹងថាសូត្រឲ្យខ្មោចស្ដាប់អត់ទេថ្ងៃនេះទេសនាបញ្ញុលញោមឲ្យច្បាស់លើឲ្យអស់សង្ស័យឈប់ឲ្យយល់ខុសទៀតឲ្យយល់ត្រូវទៅតាមពុទ្ធសាសនាពាក្យទូលមានពេញបដាមរបស់ព្រះសម្មាសម្ពុទ្ធនោះមនុស្សយើងណាញោមមុននឹងស្លាប់ជីវិតទៅអស់ជីវិតផុតជីវិតទៅញោមត្រូវដឹងថាមានអវ័យខ្លះដែលវាស្លាប់មុនជីវិតនោះរបស់ដែលស្លាប់មុនជីវិតនោះមានទ្វារ5គេហៅទ្វារ5អញ្ចឹងបលីថាបញ្ចរិយបញ្ចទ្វាររិយវចនៈទ្វារ5នោះគឺភ្នែកត្រចៀកច្រមុះអណ្តាតហើយនិងកាយយើងនេះអាហ្នឹងជាទ្វារសម្រាប់ឲ្យវិញ្ញាណនឹងមកទទួលតាមទ្វារទាំង5នោះទ្វារទី1គឺភ្នែកបលៃថាចក្ខុកាលណារូបអីមកប៉ះនឹងភ្នែកភ្នែកយើងដឹងថារូបអីហ្នឹងដឹងច្បាស់អញ្ចឹងគេហៅចក្ខុវិញ្ញាណឃើញទេយើងដឹងរូបតាមភ្នែកទី2សំឡេងសូរស័ព្ទអ្វីមកប៉ះនឹងត្រចៀកយើងនឹងត្រចៀកបលៃថាសោតៈសំអក្ខានអានសោតៈយ៉ាងឯសំឡេងមកប៉ះនឹងត្រចៀកយើងដឹងសំឡេងអីគេហៅ
សោតវិញ្ញាណវិញ្ញាណដឹងប្រតិជាសំឡេងមកប៉ះក្នុងតិជាច្រមោទទួលក្លិនក្រអូបឈ្ងុយឆ្ងាញ់អីតាមច្រមោហ្នឹងបលៃហៅថាខៀនៈច្រមោក្លិនមកប៉ះនឹងច្រមោយើងដឹងថាក្លិនក្រអូបឈ្ងុយឆ្ងាញ់គេហៅខៀនៈវិញ្ញាណវិញ្ញាណដឹងប្រច្រមោអន្តាបលៃថាជីវហារសជាតិជូរប្រៃផ្អែមកាលណាមកប៉ះនឹងដាតយើងដឹងថាប្រៃផ្អែមបានគេហៅថាជីវហាវិញ្ញាណដឹងប្រន្ដាតអាកាយរបស់យើងហ្នឹងកាលណាមានស្អីមកប៉ះមានខ្ចោះខ្យល់របស់មកប៉ះកាយយើងក្ដីមានស្អីមកប៉ះតង្កិចកាយយើងស្ទាបយើងដឹងអានឹងកោកាយវិញ្ញាណវិញ្ញាណដឹងដោយសារកាយទាំងប៉ះពុះអានឹងទ្វារ5ហ្នឹងមនុស្សមុននឹងស្លាប់មុននឹងអស់ជីវិតទៅទ្វារ5ហ្នឹងស្លាប់មុនអស់ហើយភ្នែកមើលរូបឲ្យអត់ឃើញតិចទទួលសំឡេងអត់បានជាមោះទទួលក្លិនកំបានដាតក៏ទទួលរសជាតិបានកាយទទួលការប៉ះពាល់អីក៏អត់បានគេឈ្មោះថាស្លាប់ហើយបាត់ដល់ចំចាប់ទីទី1បានវិញ្ញាណនឹងលះបង់ជីវិតនឹងលះបង់កាយនឹងចេញទៅតាមក្រោយគេញោមភ្នែកទីជាឈ្មោះវាងប់មិនជីវិតទៅហើយចុះតម្រឹមដល់ជីវិតស្លាប់ទៅវាទៅជាដុំឈើមកដុំអ្នកបោះសង្ឃតែសោតតែសោតសង្ឃវិជានិយធឿនកាយនេះមិននៅយូរប៉ុន្មានតែមានវិញ្ញាណចេញប្រាស់ទៅហើយកាយនេះដូចជាកត់អស់មកដុំអ្នកណាទៅធ្វើអីក៏មិនដឹងដែរអញ្ចឹងបានអីនឹងទទួលយកធឿដែលប្រសង្ឃលោកសោតស្ដាប់បានវាអត់មានតេកតងអីនឹងខ្មោចសោះអត់មានតេកតងអានឹងមួយដោះស្រាយអញ្ញុំឈប់មានចិត្តយល់ខុសថាប្រសងមកសូត្រធ្វើឲ្យខ្មោចស្ដាប់អត់មានទេការសិក្សារបស់យើងទៅក្នុងធัวដែលព្រះអង្គសម្ដែងនៅក្នុងបត្រៃវិដកមាន 84,000 ធម្មកានអត់ឃើញមានតណាមួយតិតងនឹងខ្មោចទេអត់មានតិតងខ្មោចតិតងតែនឹងមនុស្សរស់យ៉ាងដល់ញោមញាតទៅនិមន្តប្រសងមកបាំងស្គាល់ខ្មោចហ្នឹងខ្មោចទៅស្លាប់ថ្មីក្ដីឬក៏ស្លាប់យូរហើយក្ដីដូចខែភ្ជុំបិណ្ឌចូលឆ្នាំធ្វើបុណ្យខួបញោមញាតតែនិមន្តប្រសងមកសូត្របាំងស្គាល់ដើម្បីឧទ្ទិសកុសលជូនទៅបុព្វការីហ្នឹងខ្មោចមានស្ដាប់ណាបានអត់ទេទីសូរឲ្យមនុស្សរស់តែស្ដាប់នឹងញោមយល់ចាពេលព្រះសង្ឃបាំងស្គាល់សូត្រញោមត្រូវតាំងចិត្តស្ដាប់ដោយគោរពចំពោះធឿដែលព្រះអង្គលោកសូត្រស្វាធ្យាយណាដល់កាលណាសូត្រចប់ហើយបានញោមញាតតាំងចិត្តឧទ្ទិសចំពោះការគោរពធឿហ្នឹងជូនដល់ទៅបុព្វការីជនដែលលះលោកទៅហើយអ្នកដែលលះលោកអ្នកស្លាប់ទៅហើយវាតគ្នាយ៉ាងនេះខ
្មោចមិនអាចយកអីទៅឲ្យបានផ្ទាល់ដៃបានទេអ្នកលះលោកទៅហើយណាមានតែធ្វើឧទ្ទិសតតតែអញ្ចឹងអ្នកណានតែឧទ្ទិសគឺយើងមនុស្សរស់ហ្នឹងធ្វើឲ្យយើងឧទ្ទិសជូនទៅជាលក្ខណៈអញ្ចឹងដូចញោមញាធ្វើតិកណានុពទានយកទៀននឹងយកមកអាហារបិណ្ឌបាតវេចំពោះព្រះសង្ឃរួចហើយបានញោមតាំងចិត្តឧទ្ទិសទៀននឹងទៅដល់អ្នកស្លាប់អានឹងសំជ្រាបអញ្ចឹងសត្វតែជាកម្មវិធីរបស់មនុស្សធ្វើទាំងអស់ការធ្វើទៀនប្រគេនអាហារបិណ្ឌបាតប្រគេនផ្កាក្តីឬក៏និមន្តព្រះសង្ឃមកបាំងស្គាល់ក្តីមនុស្សតែគេធ្វើហ្នឹងមានប្រយោជន៍សម្រាប់តែមនុស្សទេតែអ្នកស្លាប់ដែរអត់មានបានប្រព្រឹត្តអីកើតទៀតទេបានថាពុទ្ធសាសនាអត់តេតងអីនឹងខ្មោចទេអញ្ចឹងខ្ញុំយកជ្រាបចាអញ្ញោមញាតដែលទៅនិមន្តព្រះសង្ឃមកសូត្រធម៌ក្នុងវិលាដែលមានមនុស្សស្លាប់ឬធ្វើតិកេណានុពទានឧទ្ទិសជូនទៅកើតឡើងពីធัวកតញ្ញូរបស់មនុស្សរស់ទេញោមញាតទាំងអស់គ្នាកតញ្ញូបល័យប្រែជាខ្មែរថាដឹងគុណអ្នកដែលស្លាប់ទៅហើយនឹងជាដូនជាតាម៉ែឪប្រងកាលកើតនៅរស់កត់បានធ្វើប្រយោជន៍ដល់យើងកូនចៅទាំងអស់នេះថែរក្សាបីបាច់ចិញ្ចឹមយើងឲ្យចម្រើនលូតលាស់រូបរាងកាយឡើងឲ្យជីវិតយើងបានសេចក្តីសុខចម្រើនជោគជ័យសុខស្ដីហ្នឹងថាកិរិយាដែលកើតសង្គ្រោះការងារសង្គ្រោះមកធ្វើលើយើងអានឹងចាយើងតែអ្នករស់តែដឹងគុណយើងធ្វើហ្នឹងសូមអញ្ញោមញាតយល់ចា៎បានពុទ្ធសាសនាអត់តេតងខ្មោចទេតេតងតែនឹងយើងទេអ្នករស់តែអានឹងមួយសូមញោមញាតជ្រាបអីមួយទៀតនិយាយពីរឿងការដែលយល់ខុសនៃអសន្នសម្រាប់ផ្លូវសាសនាយល់ខុសពុទ្ធសាសនានេះយើងសិក្សារៀនសូត្រទៅក្នុងពុទ្ធវចនៈទាំងអស់មិនមែនជាយកពុទ្ធសាសនាជាសរណៈជាទីពឹងហ្នឹងយើងទីពឹងពុទ្ធសាសនាកាសរណៈបលៃកសរៈទីពឹងយើងចំពោះពុទ្ធសាសនាសរណៈក្នុងពុទ្ធសាសនានឹងមិនសម្រាប់យើងយកមកបន់ស្រន់បួងសួងតែអត់មានទេអានឹងមួយអានឹងសំខាន់អានឹងយកញាតនៅតែមិនដឹងនឹងកាន់តែជ្រៅឆ្ងាយទៅទៀតព្រោះមិនបានថាអញ្ចឹងព្រោះឃើញយកញាតពុទ្ធបរិស័ទខ្មែរយើងអ្នកកាន់ពុទ្ធសាសនានេះនៅតែមានពិធីបន់ស្រន់បួងសួងនឹងច្រើនណាស់មានចង់ទូទៅទាំងប្រទេសបន់ស្រន់បួងសួងបន់ស្រន់បួងសួងបានន័យថាអង្វរកសុំអធិភាពខាងក្រៅនឹងឲ្យជួយអ្វីដែលយើងចង់បាននោះឲ្យវាសម្រេចចង់បានអញ្ចឹងបន់ស្រន់ទេ
អាពិធីបន់ស្រន់បួងសួងនេះមិនមែនពុទ្ធសាសនាទេណាញោមណាអានេះក៏ជំរាបមួយឲ្យច្បាស់អញ្ចឹងតាមមកទៅអត់មែនទេទ្រឹស្ដីក្នុងកម្ពីវត្រៃដ៏អត់មែននិយាយពីបន់ស្រន់បួងសួងអីទេនិយាយពីធ្វើការទេសំញោមញាជ្រាបសូត្រចប់បន់ស្រន់បួងសួងនេះបើពុទ្ធសាសនាមិនមានតើហេតុអីយើងអ្នកកាន់ពុទ្ធសាសនាទៅជាមានជំនឿទៅលើការបន់ស្រន់បួងសួងនោះអានេះញោមញាក៏អាចគួរឲ្យឆ្ងល់ដែរថារឿងបន់ស្រន់បួងសួងនេះវាคล้ายមកពីសាសនាមួយដតីគឺសាសនាព្រាហ្មណ៍ពីព្រោះប្រទេសកម្ពុជាយើងមានសាសនាពីរចូលមកសាសនាធំធំដែលចូលពីក្រៅគឺសាសនាព្រាហ្មណ៍នឹងមួយហើយពុទ្ធសាសនាយើងនឹងពីរពុទ្ធសាសនាព្រាហ្មណ៍រីចម្រើននៅលើទឹកដីកម្ពុជាមុនពុទ្ធសាសនាទៅគេកាន់សាសនាព្រាហ្មណ៍ពុទ្ធសាសនាអត់ទាន់មានអនាស្កលដឹងទេប្រព្រឹត្តអីទៅតាមតាព្រាហ្មណ៍ទាំងអស់ញោមមកញាមើលសំបីពិធីមង្គលអាពាហ៍ពិពាហ៍ណារំដាប់ពិធីក្នុងពិធីការហ្នឹងសត្វតរំដាប់ខាងព្រាហ្មណ៍ទាំងអស់អត់មានពុទ្ធសាសនាទេថ្ងៃនេះអាត្មារៀបរាប់ប្រាប់ទៅទាំងអស់ពីប្រពុព្រាហ្មណ៍ហ្នឹងគេរៀបចំរំដាប់ពិធីរៀបមង្គលការហ្នឹងញោមមើលមកមានចូលមានចាមានស្អីមានក្រុមកូលីសំពះព្រះអាទិត្យដេកអង្គរៀបបង្វិលពពិលធ្វើថ្មិញលិញលាក់អីទាំងអស់នោះសត្វតែខាងព្រាហ្មណ៍ទាំងអស់អត់មានពុទ្ធសាសនាទេអានោះវាទៅលើអញ្ចឹងព្រះប្របីនេះនេះជាប់ដល់មកសប្តាហ៍នេះណាតែមានអញ្ចឹងបរិស័ទថ្ងៃនេះពុទ្ធបរិស័ទសិក្សារៀនសូត្រដល់ពុទ្ធសាសនាយល់ទៅកន្លែងខ្លះគេលះបង់ចោលច្រើនហើយអរណ្ដាប់ពិធីមង្គលអាពាហ៍ពិពាហ៍រៀបទៅតាមព្រាហ្មណ៍ហ្នឹងបើតាមពេទ្យនៅកន្លែងហ្នឹងយល់សាសនាច្រើនហើយញោមញាតពុទ្ធបរិស័ទបានទទួលដឹងពុទ្ធសាសនាយល់ច្រើនដោយសារប្រសងឃើញលះបង់រំដាប់ពិធីច្រើនហើយមកនេះអត់ឃើញមានខ្ញុំអាត្មាក៏នាំមកដល់សន្លឹងមើលឃើញសន្លឹងមើលឃើញគ្រឿងសក្ការៈបូជាអីតែប៉ុណ្ណឹងអាចយល់ច្បាស់ថាអូព្រះសង្ឃនឹងញោមញាតពុទ្ធបរិស័ទនឹងសិក្សាយល់ពុទ្ធសាសនាច្បាស់ហើយបានលះបង់អាហ្នឹងអស់បើសិននៅនៅជាប់ជាពាក់មកឃើញថាធ្វើបៃសីឲ្យច្រោះប្រុងប្រៀតអានឹងបុរាណថាក្រៅដៅក្នុងអានឹងជាភារកិច្ចខាងក្រៅទង្វើខាងក្រៅឲ្យទីស្គាល់ថាយើងធ្វើអីយល់អីបណ្ណាក្នុងសាសនាយ៉ាងយ៉ាងតែមកឃើញអត់មានទេដូចជាប្រាប់អាត្មាថាអូយប្រសងនឹងបរិស័ទនេះចេះសាសនាច្រើនដឹងច្រើនហើយមិនជាប់ជំពាក់អីនឹងយ៉ាងទេណាអានេះឲ្យដឹងយ៉ាងបានទេសនានេះបន្ថែមទៅលើនឹងទៀតឲ្យកាន់តែច្បាស់ឲ្យកាន់តែយើងញាក់ច្បាស់ទៅទៀតតែពុទ្ធសាសនាអត់មានទេបានស្រន់បួងសួងនោះ
សុំអតិភិបខាងក្រៅគឺសាសនាព្រាហ្មណ៍សាព្រាហ្មណ៍គេបន់អតិទេព្រះឥសូរពិនរាយព្រះព្រហ្មណ៍ឲ្យមកប្រទានពោជ័យសព្វសាធុការឬសេចក្តីសុំឬក៏ទ្រព្យសម្បត្តិអីដែលយើងចង់បានទៅឲ្យព្រះនឹងជួយឲ្យវាបានទៅតាមសេចក្តីយើងចង់បានអានឹងសាសនាព្រាហ្មណ៍អញ្ចឹងប៉ុន្តែឥឡូវយើងសិក្សាមើលមកអ្នកដែលទៅបន់សន់សុំទេវតាព្រះឥន្ទ្រព្រហ្មឥសូរនរាយឲ្យមកជួយនឹងសុំយូរណាស់ហើយណាញោមណាសុំតាំងពីសក់ខ្មៅទៅសក់សដែលឃើញទេវតាព្រះឥន្ទ្រព្រហ្មណែញោមសុំនឹងយកអីមកឲ្យទេតែប៉ះប៉ិនទៅសៃសក់ក៏មិនដែរឃើញបានពេលឲ្យទេវតាព្រះឥន្ទ្រព្រហ្មថាមិនឲ្យអីយកគាត់មកបង្ហាញខ្លួនឲ្យយើងឃើញក៏មិនដែរឃើញផងមិនដែរមកបង្ហាញថាអើយើងនេះជាទេវតាអាចជាព្រះឥន្ទ្រព្រហ្មដែលអ្នកឯងសុំឲ្យយើងឲ្យជួយហើយឥឡូវយើងជួយមិនបានទេគាត់មកប្រាប់តែប៉ុណ្ណឹងក៏អស់ចិត្តដែរអត់ទេអ្នកសុំក៏សុំទៅវិញអ្នកដែលគេសុំនោះក៏មិនដែលយកអីមកឲ្យក៏មិនដែលមកបង្ហាញខ្លួនហ្នឹងហើយរឿងវាមិនពេតរឿងនោះពពុទ្ធលោកបដិសេធចោលមុនយើងហើយណាញោមពូជរបស់ពពុទ្ធនៅប្រទេសឥណ្ឌានៅក្រោមពួកនឹងទាំងអស់ព្រោះនៅក្រោមអំណាចរបស់សាសនាព្រាហ្មណ៍ទាំងអស់តែព្រះសម្មាសម្ពុទ្ធដល់លោកបានត្រាស់ដឹងដោយបញ្ញាញាណជាព្រះសម្មាសម្ពុទ្ធនៅលើលោកឡើយព្រះអង្គច្រានចោលថានឹងអត់មានប្រយោជន៍អីទេអត់មានយ៉ាងលោកច្រានចោលឈប់ធ្វើអានឹងឯដែលព្រះអង្គសម្ដែងក្នុងធម្មចក្រកបវត្តនសោថកាមសុខលិកានយោគគ្រៈនឹងហើយនឹងអត្តកិលមធាននយោគៈនឹងប្រព្រឹត្តធូពេកថាប្រព្រឹត្តវាធូពេកជាប់ជំពាក់ក្នុងកាមនោះហើយប្រព្រឹត្តតឹងពេកបើប្រព្រឹត្តធ្វើឲ្យខ្លួនលំបាកអាពេលក្តៅខែចែកតរោកន្លែងវាលណាដីខ្សាច់នឹងគ្មានស្មៅដុំដាំទៅដេកហាលក្តៅហ្នឹងដើម្បីឲ្យស្ងួតគេលែអានឹងប្រព្រឹត្តយ៉ាងខែលងាមេធំខែមេធំខែបងមេលងាបសំសាមធ្លាក់មកជោកស្មៅជោកដល់ជើអណាមនេះទៅត្រាំទឹកដើម្បីឲ្យវាស្ងួតគេលែអានឹងអត្តកិលមតានយោធ្វើឲ្យលំបាកខ្លួនចង់ស្លាប់អត់បានប្រយោជន៍អីទេនេះផ្លូវទាំងពីរធូរពេកតឹងពេកព្រះអង្គសម្ដែងថានេះមេនេះជាផ្លូវហើយណូគៀមមោបោធជនកអនរយោជាផ្លូវរបស់បតិជនរបស់អ្នកនិគមអ្នកស្រុកទេមិនមែនជាផ្លូវរបស់ព្រះធឿរបស់ព្រះអរិយព្រះលោកប្រាប់ថាអញ្ចឹងបានលោកច្រានចោលទៅវាអស់អត់មានបណ្ដាញោមញាតពុទ្ធបរិស័ទបានសិក្សារៀនសូត្រនឹងវាជាប់អជំនឿនឹងឯងមកជាប់ជំនឿពីសាសនាព្រាហ្មណ៍ហ្នឹងក៏នៅតែប្រព្រឹត្តធ្វើអញ្ចឹងឯងបើសំដែងថ្ងៃណានេះដែលថាញោមញាតដែលថាវាយល់ដឹងហើយលលុបទៅហើយនៅតើតែទៅប៉ះមិននិយាយឲ្យអស់ប៉ះមកបបាក់ពីព្រោះសេចក្តីពេត
របស់ជីវិតរបស់មនុស្សនៅលើលោកនេះតើតែធ្វើការតើតែធ្វើការបានទទួលផលប្រយោជន៍បានព្រះសម្មាសម្ពុទ្ធព្រះអង្គតូតមើលជីវិតរបស់មនុស្សសត្វលោកនៅលើផែនដីទាំងអស់ថាតើតែធ្វើការបានរស់បានបើទៅពឹងសំគេអត់ទេអត់បានទេនឹងចាំអុយពុទ្ធសាសនាញោមលឺហើយតែនិយាយថាកាយកម្មវិច័យកម្មមនោកម្មវាបល័យវិញបានប្រែឲ្យស្ដាប់ញោមអន្តឹងដឹងឲ្យទៅទៀតនឹងចេះតែនិយាយកាយកម្មវិច័យកម្មមនោកម្មកាយកម្មបល័យប្រែជាខ្មែរថាធ្វើការដោយកាយគឺការដែលរាងកាយយើងមានដៃមានជើងជាដើមកម្មកម្មប្រែថាអំពើធ្វើទី1ទី2វិច័យកម្មធ្វើការដោយសម្ដីនិយាយប្រស្រ័យតាក់ទងគ្នាវិសាសៈស្និទ្ធស្នាលបញ្យលប្រាប់គ្នាពីសេចក្តីអាក្រក់សេចក្តីល្អណែនាំគ្នាផ្ដល់នៅវិជ្ជាអីមួយដល់គ្នាដើម្បីឲ្យយកវិជ្ជានឹងទៅរកទ្រព្យសម្បត្តិផ្ដល់ដោយសន្តិថាវិច័យកម្មនេះមនោកម្មគិតដោយចិត្តចិត្តនឹងជាតួបញ្ញាហើយត្រេះរិះពិចារណារោហេតុរោផលអាក្រក់ល្អខាតចំណេញសុខទុក្ខអីហ្នឹងហើយញោមមកនិយាយកាយកម្មវិច័យកម្មមនោកម្មមានតែ3ប៉ុណ្ណឹងឯងសម្រាប់ជីវិតមនុស្សនៅលើសកលលោកមិននិយាយសម្រាប់តែអ្នកកាន់ពុទ្ធសាសនាទេណាញោមណាឲ្យតែមនុស្សកាន់សាសនាណាក៏ដោយទោះបីសាសនានឹងថាព្រះយកមកឲ្យក្រិនតថាទេឃើញពួកអននឹងធ្វើការដូចតែយើងចង់តែងប់ដែរបាទបាទអានឹងពុទ្ធសាសនាតែជំនឿគ្មានហេតុផលជំនឿនឹងមិនអត់ហេតុផលដែរហើយពុទ្ធសាសនានិយាយពីហេតុផលមានហេតុបានមានផលតែឃើញផលថាវាមានហេតុវាហេតុផលហេតុផលគឺកម្មផលនឹងឯងកម្មគឺអំពើដែលយើងធ្វើដល់វាបានប្រយោជន៍មកបល័យថាផលកម្មផលបានតែអ្នកជឿពុទ្ធសាសនានឹងជាបុគ្គលដែលត្រូវជឿកម្មនិងផលរបស់កម្មក្លឹមសារនៅប៉ុណ្ណឹងឯងត្រូវជឿកម្មនិងផលរបស់កម្មការងារនឹងផលរបស់ការងារផលរបស់កម្មអាហ្នឹងជាជឿនៅកម្មនិងផលរបស់កម្មជឿការងារប៉ុណ្ណឹងឯងខ្លីតិចខ្លីតូចញោមឯងតិចតូចប៉ុណ្ណឹងឥឡូវញោមញាក់គិតមើលឥឡូវគិតមើលសារថ្មីតើអង្គនេះពបួលគ្នាអង្គុយគិតពីមុនមិញអត់បានគិតទេណាញោមណាថ្ងៃនេះពបួលគ្នាអង្គុយគិតអាត្មាពបួលញោមអញ្ញអង្គុយគិតមើលជីវិតរបស់ញោមមិនត្រឹមតែអង្គុយនេះស្ដាប់ធ្វើថ្ងៃនេះណាត្រឡប់ទៅក្រោយវិញតាំងពីក្មេងមកអ្វីដែលកើតមានដល់ញោមគ្រប់គ្នាទៅបានពីណាតាំងពីរៀនអក្សរមានចំណេះមានវិជ្ជាមានបញ្ញារួចបានរោគទ្រព្យរសម្បត្តិធនធានអីកើតមានហ្នឹងមើលជាថាបានពីណារបស់ហ្នឹងបានពីណា
លោកនោះបានពីយើងធ្វើតែទាំងអស់ដោយកាយដោយវាចាចាត់បានតែពីខ្លួនយើងតែមិនធ្វើអត់បានទេនឹងសូមអញ្ញោមញាតិនេះវារឿងច្បាស់ប្រពន្ធលោកប្រាប់តែរឿងកាលណាដែលវាពេចប្រកាសច្បាស់លើហ្នឹងលោកប្រាប់តែមនុស្សរស់ដោយសារធ្វើការមិនធ្វើការរស់បានទេលោហូតដល់បុរាណដូនតាយើងនោះថាចេះពីរៀនមានពីរោរៀននឹងជាទូកម្មការងារដែលយើងខំតន្ទិញខំគិតខំគូខំសោតនោះតែជាទូការកម្មហើយទូការងារឲ្យតែចេះពីរៀនរៀនមានពីរោញោមញាតមានត្រឹមមានសមត្ថមកពីធ្វើការរោគនឹងឯងប្រព្រឹត្តអានឹងជាសេចក្តីពេញសម្រាប់ជីវិតរបស់មនុស្សបានថាពុទ្ធសាសនាជាសាសនាបំរៀនមនុស្សឲ្យធ្វើការទេសរុបខ្លីប៉ុណ្ណឹងធัวដែលព្រះអង្គទ្រង់សម្ដែងឲ្យមាន 84,000 ព្រះធម្មកណ្ឌមាននៅក្នុងគម្ពីរព្រះត្រៃមេដកធัวនោះចែកជា3ក្រុមក្រុមទី1ហៅព្រះវិន័យ3ដកទី2ប្រសូត3ដកទី3ព្រះអភិធម្ម3ដកព្រះវិន័យមាន 21,000 អានធម្មកណ្ឌព្រះសូត្រ 21,000 ធម្មកណ្ឌព្រះអភិធម្ម 42,000 ធម្មកណ្ឌបូកទៅ 84,000 ធម្មកណ្ឌព្រះធម៌ហ្នឹងធម៌ព្រះវិន័យព្រះសូត្រព្រះអភិធម្មនេះគេនិយាយម្យ៉ាងភាសាម្យ៉ាងថាសិលសមាធិបញ្ញានិយាយម្យ៉ាងទៀតថាសិលធម្មវិជ្ជាយ៉ាងមួយយ៉ាងទៀតថាសិលសមថវិបស្សនាឈ្មោះខុសគ្នាតែអត្តន័យនៅតែមួយតែប្រធា 84,000 ធម្មកណ្ឌហ្នឹងឯងសូមខ្ញុំញាតជ្រាបសួរថាចេះព្រះអង្គសម្ដែងធឿនេះដែលមានព្រះសោព្រះវិន័យព្រះសោព្រះអភិធម្មសិលសមាធិបញ្ញានឹងឲ្យបរិស័ទយកមកធ្វើម៉េចឲ្យមនុស្សយកមកធ្វើម៉េចអានឹងសឲ្យមនុស្សយកមកអប់រំកាយវាចាចិត្តរបស់ប៉ុនយើងហ្នឹងពីព្រោះកាយវាចាចិត្តរបស់មនុស្សកើតពីកំណើតមកអត់ស្អាតទេវាជាប់ដោយកិលេសគ្រឿងសោមងគ្រឿងស្មោកគ្រោកបបអងញោមអ្នកដែលមិនបានអប់រំកាយវាចាចិត្តរបស់ខ្លួនដោយព្រះធម៌ដែលព្រះអង្គសម្ដែងឲ្យគឺថាវាទន្លងមូលស្មោះអត់ដឹងអត់ចេះតែមនុស្សនោះប្រព្រឹត្តតែអំពើអាក្រក់ទេកាយក៏ប្រព្រឹត្តអំពើអាក្រក់ថាកាប់សម្លាប់លួចប្លន់អីគេទៅឃើញទេប្រព្រឹត្តផ្លូវកាយនេះខាងសម្ដីវាចាទៀតក៏និយាយភូតភោកអហកគេទៅនិយាយញុះញង់អញអាលគេឆ្លោះប្រកែកគ្នានិយាយសម្ដីអសុរៈតកោះបោះបោកអើយនិយាយសម្ដីរួយរាយអត់ប្រយោជន៍អាហ្នឹងហើយជាកិលេសធ្វើអីតែរបស់ដែលមិនអត់មានប្រយោជន៍ធ្វើតែរបស់ដែលប៉ះពាល់ដល់ជីវិតជំនាញខ្លួនឲ្យគេបានទទួលទុកដោយសារខ្លួនហ្នឹងអញ្ចឹងអាស្រ័យហេតុហ្នឹងអាហ្នឹងក៏ហៅគ្រឿងកិលេសទៅសារអីចិត្តចិត្តរបស់យើងប្រកបដោយលោភៈទោសៈមោហៈអស្មិមាននេះគ្រប់បែបយ៉ាងសត្វតែគ្រឿងអកុសលដែលកើតឡើងក្នុងចិត្តអានិធម្មជាតិរបស់ចិត្តយើង
ទាល់តែយើងយកធัวដែលព្រះអង្គសម្ដែងហើយមកអប់រំកាយវាចាចិត្តរបស់ពញើឲ្យស្អាតឬម្យ៉ាងយើងនិយាយថាព្រះធัวទុកដូចជាថ្នាំធ្វើឲ្យព្រះអង្គសម្ដែងទុកដូចជាឱសថជាថ្នាំព្រះសម្មាសម្ពុទ្ធជាគ្រូពេទ្យជាវិជ្ជាបណ្ឌិតព្រះអង្គប្រាប់ថ្នាំយើងឲ្យយើងយកមកព្យាបាលរោគកាយវាចាចិត្តរបស់យើងកាយវាចាចិត្តរបស់យើងដែលប្រព្រឹត្តអំពើអាក្រក់ទុកដូចជាកើតជំងឺរោគភាត្រូវយកធ្វើព្រះអង្គមកអប់រំឲ្យព្យាបាលកាយវាចាចិត្តនោះឲ្យស្អាតអប់រំកាយនិងវាចាទៅរសាសិលយកសិលមករសាទៅកាយបើយើងឈប់កាប់ឈប់សម្លាប់ឈប់លួចឈប់ប្លន់អីគេហើយរួចវាចាររបស់យើងឈប់និយាយញុះញង់អិចអាលអ្នកដតីណាឲ្យគេឆ្លោះគេប្រកែកគ្នាអីមានណាឈប់ឈប់ហើយកណ្ណាយោសិលមកតរសាសិលគឺលុបអានឹងទៅព្យាបាលទាំងអស់នឹងចឹងបើមិនបានរក្សាសិលទេកាយវាចាស់ចិត្តអត់ស្អាតនៅតែកើតរោគស្មោកគ្រោះកិលេសប្រព្រឹត្តអំពើអាក្រក់ចឹងឯងនឹងសំជ្រាបចឹងហើយបើនិយាយឲ្យទូលំទូលាយនិយាយទៀតញោមញាតឮទេពិភពលោកគេនិយាយថាឲ្យមនុស្សគោរពសិទ្ធិមនុស្សឲ្យមនុស្សនោះគោរពសិទ្ធិដល់គ្នានឹងគ្នាគឺកុំឲ្យមនុស្សនោះធ្វើអីដោយកាយដោយវាចាឯងហ្នឹងទៅប៉ះទង្គិចជីវិតជុំវិញខ្លួនឲ្យរងគ្រោះថ្នាក់ទទួលទុក្ខទោសដោយសារកាយវាចាចិត្តរបស់យើងហ្នឹងអានឹងគេហៅគោរពសិទ្ធិមនុស្សចាំបើយើងអត់បានរសាសិលធ្វើម៉េចនឹងគោរពសិទ្ធិគេបាននៅតែកាប់សម្លាប់លួចប្លន់អញ្ចឹងឯងតើតែរសាសិលតើដល់រសាសិលគឺយើងហាមឲ្យកាយវាចាយើងអត់ឲ្យទៅប៉ះពាល់ដល់ជីវិតជំនាញខ្លួននោះឈ្មោះថាគោរពសិទ្ធិមនុស្សជីវិតជំនាញខ្លួនមិនដែលបានទទួលទុកទោសអីអន្តរាយអីពីយើងទេបើសិនយើងបានរសាសិលអត់បានគោរពសិទ្ធិទេមនុស្សប៉ះពាល់ទាំងគេទាំងគេទាំងអស់នោះសិលក្នុងទីនេះសម្រាប់ញោមញាតបរិស័ទចង់និយាយពីនិច្ចសិលសិល5ហ្នឹងសិល5កោនិច្ចសិលក៏បានហៅបុរាណសិលក៏បានបុរាណសិលប្រមានមុនគេយូរណាស់មកហើយវិញនិច្ចសិលសិលហ្នឹងមានរាល់ថ្ងៃមិនចេះអត់ទេមិនចេះអស់ទេបើឧបោសថសិលសិល8រសាបានតែមួយយប់អាថ្ងៃ24ម៉ោងទៅហួសពេកផុតពី24ម៉ោងអស់ទៅវិញអំណាចសិល8ទៅដោយស្វ័យប្រវត្តិហើយតើអស់សិល8ទៅមកនៅសិល5តដែលបានបុរាណថារក្សាសិល5ចាំសិល8រាល់ថ្ងៃដែលអត់មានសិល8យើងរក្សាសិល5ជាប្រក្រតីជីវិតយើងកាលណាដល់ថ្ងៃ8អបោសុតតែបាយយើងសមាធិអបោសុតតសិល8តាំ24ម៉ោងនៃមួយយប់មួយថ្ងៃតែគ្រប់មួយយប់មួយថ្ងៃគឺអស់ទៅឯងហើយលែងមានអនុភាពសិល8យ៉ាងទៀតហើយអស់ស្វ័យប្រវត្តិសិលដែលជាប់ឋិតថេគឺសិល5វិញសិលនឹងព្រះសម្មាសម្ពុទ្ធថាទុកដូចផែនដីដូចផែនដី
ធម្មតាមនុស្សដែលសัตว์ដែលកើតមកលើផែនដីត្រូវតែជើងជាន់ផែនដីទើបទប់ខ្លួនឲ្យមានលំនឹងល្អមិនឲ្យក្លែងក្លងមិនឲ្យរសាត់រមៀលទៅណាទេមនុស្សដែលអត់សិលដូចជើងអត់ជាន់ផែនដីសិលទុកដូចផែនដីហើយយើងមិនមានសិលដូចអត់បានជាន់ផែនដីទេបើយើងរសារសិល5បានដោយយើងជាន់ផែនដីទប់ខ្លួនកាយវាចាយយើងអត់ឲ្យងាករេប៉ះតង្កិចទៅលើជីវិតជំនាញខ្លួនទេបើយើងឆ្អន់នឹងនៅផែនដីតែអត់មានសិលគឺក្លែងក្លងបើវិវក់ពេញនឹងឯងបើប្រិនអំពើអាក្រក់ហ្នឹងតែលោកធៀបអញ្ចឹងវិសិលសិល5ងាយតាញោមញាតិញោមញាតិខ្លះជីវៀងបាន2 3សិក្ខាបទតហើយនៅតែញទួយទេអត់ដូចញោមញាតិខ្លះសម្លាប់សត្វក៏មិនដែលសម្លាប់លួចគេក៏មិនដែលលួចណាទៅបៀតបៀនប្តីប្រពន្ធគេក៏មិនដែលណាក៏ហក់បោកប្រាស់គេអានឹងនៅពិបាកដែរណាសំដីក៏ហក់ណាពោលវាមិនសូវបានរៀបរយស្រួលពិបាកជាងគេតែប៉ិនបើយើងប្រុងប្រយ័ត្នយើងជៀសវាងរួយប៉ិនដូច3ហ្នឹងយោញាតសាបានមិនសន្លាមមិនលួចត្រឹបគេមិនទៅបៀតបៀនប្តីប្រពន្ធគេជាប់អរិទ្ធដូចស្រាញោមញាក់ឡាអត់ត្បរិភោគស្រាបើជាបស្រានឹងមួយទៀតឯគ្រឿងសវង្គរជាបតែ4ណាវាដូចជាមានសិលនៅតែត្រង់យើងមិនបានទៅបដញ្ញាខ្លួនទៅទួលយកសិលពីប្រសង់មករសាតែប៉ុណ្ណឹងទេដូចជាមានជាបញោមប៉ិនយើងអត់បានកឹកយើងបានកឹកឡាឡាយាយពីសិល5នេះវាពិបាកជាងគេសិលណាសិល5បើញោមទៅសម្លាប់សត្វដាច់តែមួយណាដាច់តែសម្លាប់តែ4នេះអត់ដាច់ទេមិនទៅសម្លាប់សត្វដាច់តែ5ទេហើយបើញោមទៅលួចគេដាច់តែសិលលួចមួយដែរអីទៀតអត់ដាច់ទេបើទៅបៀតបៀនប្តីប្រពន្ធកូនគេដាច់តែសិលមួយដែរទៀតអត់ដាច់ទេបើទៅកុហកគេក៏ដាច់តែមួយដែរទៀតអត់ដាច់ទេតែធ្ងន់ជាងគេគឺស្រាតើទៅផឹកស្រាផឹកគ្រឿងសវឹងដាច់ទាំងអស់ដាច់ទាំងអស់តើទៅផឹកស្រាដាច់ទាំងអស់សិលមិនបានថាដាច់ទាំងអស់ញោមញែមើលមើលស្រាតើអ្នកណាបរិភោគតើឲ្យស្រានឹងវាទៅធ្វើឲ្យវិញ្ញាណរបស់មនុស្សនឹងប្រែប្រួលឈប់ធម្មតាយ៉ាស្រវឹងហ្នឹងណាស្រវឹងហ្នឹងគឺវាវិលវល់ហ่ะវាមានចិត្តធម្មតាតែដល់ចិត្តហ្នឹងវាមានស្រាហ្នឹងមកធ្វើឲ្យខ្លាហានមិនកោតមិនញើសមិនខ្លាចណាទេនឹងបានស្រាតែអ្នកធ្វើស្រាដាច់ទាំងអស់សិល4ដាច់ទាំងអស់អត់មាននៅទេបានលោកសំដែងតែសុរានេះទុកដូចជាចំណងរបស់សិលព្រោះតែដាច់ស្រាមិនដាច់ទាំងអស់បើជិះវាស្រាបានដាច់តែមួយមួយទេឯវាធ្ងន់នឹងស្រាហ្នឹងឯងនឹងសំបញ្ជាញោមញាតឲ្យច្បាស់ពីការរសាសិលយ៉ាងរិញម្យ៉ាងទៀតញោមញាតតែអញនៅចង់ច្រៀងចង់រំឲ្យលេងគេថាសំសិលអស់បានច្រៀងបានរំហើយ
គេហាមមិនឲ្យឈៀងមិនឲ្យរំតសិល8ទេញោមបោសត្តសិលនិងសិក្ខាបទ10របស់សាមណេរនិងសិល4របស់ពុទ្ធិកតសិល5អត់មានហាមទេអត់មានហាមទេញោមមានហាមណាគេហាមតែ5ញោមកុំតែប្រព្រឹត្តអា5នៅមានអីមានតណ្ហាមិនឲ្យជ្រៀងមានតណ្ហាហាមមិនឲ្យរំអត់មានទេចង់ជ្រៀងចង់រំអីលេងជ្រៀងបានតាបញ្ញានឹងញោមមិនយល់ទេសំសិលហើយជ្រៀងអាជ្រៀងរំលេងបានតែគេហាមដល់សិល8សិល10ទេសិលពុទ្ធិកោទេតែយើងសិល5អត់រៀងជ្រៀងបានអីបញ្ញោមរសាបានសិល5ឲ្យតែជឿទៅញោមនឹងទេវតាស្មើគ្នាហើយព្រោះទេវតាលោកមានសិល5ពីកំណើតកើតមកមានជឿសិល5ស្រេចទេវតាមនុស្សយើងតើសមាធិបើញោមសមាធិយើងនឹងទេវតាស្មើគ្នាសមភាពស្មើគ្នាអាមួយទេវតាពីកំណើតមួយមនុស្សរក្សាសិលទៅជាមនុស្សទេវតាស្មើគ្នាមិនប្របាក់ក៏រំពួងសູງបានស្រន់នេះទេកណ្ដរាប់អានគ្នារវាងមនុស្សនិងទេវតាដែលមានសិលដូចគ្នាសមភាពស្មើគ្នាទេងាយស្រួលចាយមទេវតាក្នុងពុទ្ធសាសនាឬខុសទេវតាក្នុងសាសនាព្រាហ្មណ៍ទេវតាសាសនាព្រាហ្មណ៍មនុស្សគោរពបូជាបួងសួងបន់ស្រន់មានតង្វាយថ្វាយនឹងដល់ទេវតាទៀតគេមានរៀបកន្លែងហ្នឹងតែទេវតាក្នុងពុទ្ធសាសនាអត់ទេសមភាពស្មើគ្នាញោមគេប្រសងពេលប្រសងលោកសោតបរិទ្ធលោកប្រកាសសកេកាមេចរូបេនឹងអញ្ជើញទេវតាឲ្យមកស្ដាប់ហើយឲ្យមកស្ដាប់ធัวនឹងរូបរួមជាមួយនឹងញោមញាតិបរិស័ទនៅក្នុងពិធីបុណ្យញោមញាតិស្ដាប់ទៅតែមុននឹងបុណ្យឲ្យតែមុននឹងសូត្រប្រិតប្រសងលោកសូត្រធ្វើសកេកាមេអញ្ជើញទេវតាហើយទេវតាក្នុងឋានសួគ៌ក្នុងទឹកពវិមានលើកំពូលភ្នំតាមទន្លេបឹងបួរតាមវត្តអារាមឲ្យមកចូលស្ដាប់ធัวជាមួយនឹងញោមញាតិបរិស័ទទេបំបានអញ្ជើញទេវតាទេក្នុងពេលសូត្រទេវតាតែងតែអន់ចិត្តឲ្យពួកទេវតាព្រោះទេវតាត្រូវការស្ដាប់ធឿប្រពុតដែរព្រោះស្ដាប់ធឿប្រពុតគោរពធឿប្រពុតដែរដល់បានអញ្ជើញហើយទេវតាមិនសប្បាយចិត្តទេសម្រាប់ញោមញាតិនឹងថាញោមញាតិនេះគ្មានការិយតិរំអាននឹករលឹកដល់ទេវតាទេយ៉ាងទេវតាតែងគិតថាអញ្ចឹងបានជាប្រសងលោកប្រកាសមកអញ្ជើញឲ្យមកស្ដាប់ទេវតាមកស្ដាប់ធ្វើស្រួលជាងញោមណាញោមញាតិអញ្ជើញមកបន់ប្របាក់ក្រាលកន្ទេលប្របាក់ដាក់តុកៅអីឲ្យអង្គុយទេវតាដែលអញ្ជើញស្ដាប់ទៅអត់ប្របាក់ទេវតានឹងមកឲ្យទីណាដែលសំគួរទេវតាថាគួរនឹងថាត់នៅបានឈោអង្គុយទីស្ដាប់ទៅយើងប្របាក់រោទីកន្លែងកៅអីឲ្យអង្គុយទៅស្រួលចឹងទេគេណាសាក់មកពីមិនប្របាក់មានគ្រឿងអីទៅទូរតិទេកាលអញ្ជើញដល់វើវ៉ាមកវាចាំបានងាយស្រួលញ៉ាំទេវតាក្នុងពុទ្ធសាសនានឹងមនុស្សស្មើគ្នាទេយ៉ាងវិទេវតាក្នុងសាសនានេះมันអាចមានទ្រព្យសម្បត្តិយកមកឲ្យយើងបានទេញោមអត់មានទេតាមបានទេអត់មានសមឲ្យទេវតាគ្មានអីយកមកឲ្យយើងទេទេវតាជាធាតុមួយ
អង្កលដែលនៅមនុស្សនឹងដូចញោមញាតយ៉ាងធ្វើទៀនរសាសិលអានិសង្ឃនឹងឯងដែលអស់ជីវិតទៅទៅកើតជាទេវតាគេហៅថាកម្មាវចរកុសលចិត្តតែញោមញាតដែលជ្រះថ្លានឹងចិត្តជាកុសលធ្វើទៀនរសាសិលមានមេត្តាករុណាចែកអំណោយទៀនអីសពបែបសពយ៉ាងបន្តនឹងហើយដែលអស់ជីវិតទៅកើតទេវតាអញ្ចឹងគេទៅសោយសេចក្តីសុខផលអង្គរនៅមនុស្សគេធ្វើល្អទេវាអត់មានទួលនេតិមកធ្វើអីយើងទេអាហ្នឹងគេទៅសោយសពប៉ុន្តែក្រិនតែអាចជួយយើងបានខ្លះបន្តិចបន្តួចក្នុងកម្ពីពលអញ្ចឹងកាលណាបើមានសត្រូវពូពៀននីអីកំណាចកាចអីប្រងមកបៀតបៀនដល់យើងទេវភូមិទេវតាឃើញលោកផ្នែកបញ្ជាមនុស្សនោះមិនអោយដើរចំយើងមិនអោយមើលចំទេជាដល់គេចេញពីយើងទៅដោយសារយើងនឹងមានសិល5ទេវតាជួយចឹងជួយបានតែប៉ុណ្្នឹងឯងដល់ទេវនឹងជួយមិនបានទេក្នុងគម្ពីរពុទ្ធសាសនាអត់ឃើញមានសម្ដែងថាទេវតាយកអីមកឲ្យយើងបានទេអានឹងសុំជ្រាបចឹងអានឹងមកថាយើងត្រូវរក្សាសិលបើមិនបានរក្សាសិលនឹងទេជាពុទ្ធបរិស័ទម៉េចគេថាបរិស័ទតែសម្បោនឹងអួតប្រាប់គេថាខ្លួនឯងជាពុទ្ធបរិស័ទអ្នកគោរពពុទ្ធសាសនាគោរពពុទ្ធសាសនាលោកត្រាណាតែបដិបត្តិក្នុងសិលក្នុងទាននឹងធ្វើទៅតាមអវាទបងប្អូនបានទៅជាពុទ្ធបរិស័ទបើក្រន្តថាស្អីក៏អត់ធ្វើសិលកំដើតែពុទ្ធបរិស័ទតែទេអានោះអត់ទេសំជ្រាបចាអានឹងទី1សិលយកមកសម្អាតកាយព្យាបាលកាយនិងវាចាទី2សមាធិសមាធិយកមកអប់រំចិត្តជំរះចិត្តលាងចិត្តឲ្យស្អាតចិត្តបើកើតរោគហ្នឹងអារោគលោភៈទោសៈមោហៈហ្នឹងមានិតិទ្ធិហ្នឹងឃើញទេចង់សម្លឹងលោភៈសម្លឹងចង់បានទ្រព្យសម្បត្តិអ្នកដតីដែលខ្លួនឃើញគេមានចង់ទៅបានទ្រព្យគេហ្នឹងអានេះសត្វចូលក្នុងលោភៈអីអរិយបៀតបៀនចង់ឲ្យអ្នកដតីហ្នឹងគេវិនិច្ឆ័យអន្តរាយអីអាពីថ្ងៃមុនគេធ្វើអីប៉ះទង្គិចយើងតែទៅគេចង់គំនុំគេហ្នឹងកាលណាយើងចម្រើនសមាធិយកមកសម្អាតចិត្តឲ្យស្អាតចិត្តបរិសុទ្ធទៅចិត្តឈប់ធ្វើអំពើអកុសលរីចិត្តឬរួចចេញពីកិលេសស្អាតអញ្ចឹងហើយដូចបញ្ញាបញ្ញាយកមកឲ្យយើងនឹងយល់ហេតុការខុសត្រូវអាក្រក់ល្អសុខទុក្ខការងារសុខចម្រើនអីខាតចំណេញរបរដែលយើងរងចាំជីវិតហ្នឹងក្នុងជីវិតរបស់យើងហ្នឹងនឹងព្រះធម៌ដែលព្រះអង្គសម្ដែងហើយនឹងមានសិលសមាធិបញ្ញាហ្នឹងហើយសម្រាប់ឲ្យយើងយកមកអប់រំកាយវាចាចិនដែលយើងថាអរិយមេផ្លូវរបស់ព្រះអរិយបុគ្គលឬអដ្ឋង្គិកមេផ្លូវទាំង8ហ្នឹងដែលយើងត្រូវបដិបត្តិដើម្បីរំដោះខ្លួនចេញពីទុក្ខព្រះអរិយមេនឹងមានពីរថ្នាក់អរិយមេបែបលោកីយបច្ចុប្បន្នសម្រាប់ជីវិតយើងដែលនៅជាបុតិជនមនុស្សនេះត្រូវប្រព្រឹត្តរកកិច្ចការងារប្រកបរបររកទ្រព្យសម្បត្តិឯប្រកបដោយផ្លូវទាំង8នេះបានវាស្អាតបរិសុទ្ធសម្រាប់ជីវិតនោះអរិយបដិបត្តិឯខ្ពស់ទៀតថាអរិយមេនឹងជា
ថ្នាក់លោកុត្តរៈអរិយមគ្គយកមកកំចាត់កិលេសអស់ដោយផ្លូវទាំង3ហ្នឹងឯងនៅសំអញ្ញមញាជ្រាបអំពីមគ្គានៃពុទ្ធសាសនាជាសាសនាបំរៀនមនុស្សឲ្យធ្វើការតែអត់ឲ្យពឹងណាណាទេធ្វើដោយកាយដោយវាចាចិត្តប៉ុន្តែកាយវាចាចិត្តត្រូវព្យាបាលដោយធ្វើឲ្យព្រះអង្គសម្ដែងសិលសមាធិបញ្ញាដើម្បីលៀងជំរះការស្មូកគ្រោកអកុសលដែលកើតឡើងក្នុងកាយវាចាចិត្តពីកំណើតយើងនឹងលៀងជំរះចាមានតែប៉ុណ្្នឹងឯងវាសំយោគញាតិជ្រាបរួយសម្រាប់សាសនាដតីគេឲ្យតម្លៃទេវតាទាំងអស់សំបីជីវិតរបស់មនុស្សទាំងអស់ក៏នៅក្រោមអាណានិគមរបស់ទេវតាគ្រប់គ្រងទាំងអស់ទេវតាបញ្ជាឲ្យទាំងអស់ញោមញាតិដែលលើនិយាយទេថាព្រហ្មលិខិតនឹងពាក្យថាព្រហ្មលិខិតឬថាទេវតាចាមកឲ្យនៅតែមាននិយាយទេអានោះសម្រាប់គេអ្នកកាន់សាសនាព្រាហ្មណ៍គេនិយាយអញ្ចឹងហើយគេថាជោគវាសនារបស់គេគឺព្រះព្រហ្មទេវតាទេចាមកឲ្យទៅសេមកឲ្យនឹងឲ្យបានសុខបានទុក្ខមានយសមានស័កមានទ្រព្យសម្បត្តិយ៉ាងណាគឺទេវតាទៅសេឲ្យយើងទាំងអស់បានជាយើងត្រូវមានទ្រព្យមានសម្បត្តិមានយសគឺទេវតាអ្នកសម្រេចឲ្យគឺព្រះឥសូរព្រះនរាយណ៍ប្រព្រំនឹងឯងតែសម្រាប់ពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកអត់ទទួលយកទេលោកថាមែនទេមនុស្សទេគេសម្រេចជោគវាសនាគេដោយខ្លួនគេអត់មាននរណាសម្រេចឲ្យទេពាក្យពុទ្ធសាសនាត្រូវនិយាយថាកម្មលិខិតមិនព្រហ្មលិខិតទេព្រហ្មលិខិតអត់ពុទ្ធសាសនាអត់ទទួលយកទេព្រហ្មតើថាកម្មលិខិតកម្មគឺការងារដែលយើងធ្វើការងារហ្នឹងឯងដែលកត់ត្រាសម្គាល់ឲ្យយើងនឹងមានជីវភាពការរស់នៅមានទ្រព្យមានសម្បត្តិបានសុខសួស្តីគឺការងារអំពើយើងធ្វើខ្លួនយើងទាំងអស់ជាសេចក្តីពិតអត់ទេចេកបានទេអានឹងកើតពីកម្មគឺការងារនឹងឯងញោមគិតមើលមកអាណាបានប្រណាំបានទៅធ្វើខ្លួនឯងចាំងប់កម្មលិខិតកម្មលិខិតការងារហ្នឹងកត់ត្រាឲ្យញោមទៅជាអ្វីមួយនៅក្នុងជីវិតរបស់មនុស្សណាយើងតែសម្រេចខ្លួនឯងទេទ្រឹស្ដីពុទ្ធសាសនានិងសាសនាដទៃវាខុសគ្នាវិញញោមអត់បានសិក្សារៀនសូត្រទ្រឹស្ដីពុទ្ធសាសនាដឹងតែទ្រឹស្ដីរបស់សាសនាខាងក្រៅនោះថាតើនឹងឯងពុទ្ធសាសនាពាក្យទូមានបើពុទ្ធខុសបងណាបញ្ជាក់ណាខំមកពីសិមរៀបដល់មកណែហ្នឹងមកប្រាប់រឿងនោះឲ្យច្បាស់លាស់បើមកដល់ហើយក៏សម្លឹងមើលទិដ្ឋភាពដែរអូប្រសងញោមមានអីចេះដឹងច្រើនហើយបើអញ្ចឹងក្រាន់តែប្រាប់បន្តិចបន្តទៀតទៅជួយលៀងណាទៅស្អាតល្អហើយស្រាប់បានឯងញោមណាអាឡើងបើម៉ោងប្រមាណហើយម៉ោង4អូម៉ោង7:05ហើយណាអាម៉ោង7:05បើឡើងទេអាសំដែងដាច់ទួយទៀតយោកាលដែលសំដែងដាច់ទួយចង់បញ្ជាក់ញោមឲ្យច្បាស់ថាសាសនាដតីគេឲ្យតម្លៃទេវតាតែសាសនាប្រពុតឲ្យតម្លៃមនុស្សវាខុសគ្នាយ៉ាងទីគេដែរ
បានគេឲ្យមនុស្សគោរពតាទេវតាណាតែសាសនាពុទ្ធតាទេមនុស្សទេប្រកែកជាទេវតាតែមនុស្សទេប្រកែកជាទេវតាបើមិនមានមនុស្សធ្វើល្អទេវតាក៏អត់មានដែរនេះពុទ្ធលោកសំដែងប្រាប់ច្បាស់អញ្ចឹងបានលោកប្រាប់តាតាមនុស្សធ្វើល្អឋានៈណាមនុស្សធ្វើល្អមាន4ឋានៈឋានៈនៃចិនទី1លោកថាកម្មាវិចរកុសលចិនបល័យទាំងអស់ប្រែជាខ្មែរថាកុសលគឺសេចក្តីល្អស្អាតគឺបានធ្វើទានធ្វើសីលបើចិត្តមិនស្អាតធ្វើទានធ្វើសីលមិនបានទេនេះគេថាកម្មាវិចរកុសលចិនប៉ុន្តែជីវិតរបស់មនុស្សវាជាប់ជំពាក់កម្មគុណ5រូបសម្លេងក្លិនរសសម្ផស្សលះបានទេមនុស្សយើងនឹងអានេះចិត្តណៈទី1ចិត្តជាកុសលហើយបើជីវៀងអំពើអាក្រក់ធ្វើអំពើល្អតែជីវិតវាជាប់ណាកម្មគុណ5ពូកម្មាវិចរកុសលគឺញោមគ្រប់គ្នានេះឯងសតើបកម្មាវិចរកុសលចិត្តដល់អស់ជីវិតទៅទៅកើតក្នុងឋានសួគ៌ឋានទេវតា6ជាន់ឋានទេវតាគេហៅឆោកម្មាវិចរសួគ៌វិជ្ជជីវិតរបស់ទេវតានៅជីវិតមនុស្សដូចគ្នាទេមនុស្សមានប្តីមានប្រពន្ធមានកូនទេវតាក៏មានប្តីមានប្រពន្ធឬកូនដូចមនុស្សដែរឃើញទេមនុស្សបរិភោគមហោអាហារបាយសម្លអីទេវតាក៏បរិភោគបាយសម្លអីដូចតែមនុស្សអញ្ចឹងដែរប៉ុន្តែវាប្លែកគ្នាថាមនុស្សត្រូវធ្វើត្រូវផលិតត្រូវធ្វើទូកម្មណាប្រព្រឹត្តកម្មដូចជាមហោអាហារត្រូវដាំត្រូវស្លមានចានមានឆ្នាំងមានកំបិតមានជ្រុញអីសពបែបបានត្រូវធ្វើសម្លនៅមានគ្រឿងយកមកផ្សំសម្រាប់ទេវតាអត់មានទេវាគ្មានទេក្រិនតែទេវតាចង់មកហូបអីទេវតានឹកថាអើយចង់សម្លមកជូរស្លកកូននឹកប៉ុណ្ណឹងវាកើតឡើងឯងមកហូបដែលទេវតាចង់សម្រេចឡើងអានឹងជាផលប៉ុណ្ណាកែរបស់ជាទឹបនឹងទេវតាប្រើគ្រឿងទឹបឯសាបុនក៏នៅមនុស្សគេធ្វើល្អណាស់អានិសង្ឃនឹងវាផ្ដល់អីចឹងកើតទៅទេវតាបាននេះថាបរិភោគបាយសម្លដូចតែយើងដែរវាខុសថាយើងធ្វើទេវតាអត់ធ្វើទេរបស់ទៅវាកើតឯតែចិត្តនឹងអីកើតហ្នឹងអានឹងឋានៈទី1ចិត្តហ្នឹងឋានៈទី2កាវរូបាវចរកុសលចិត្តចិត្តដែលញោមញាតបានចម្រើនសមាធិកម្មដ្ឋាននឹងអប់រំចិត្តធ្វើចិត្តខ្លួនឲ្យរួចចាកអំពីកិលេសដែលមកគ្រប់គ្រងចិត្តកិលេស5ហ្នឹងនៅក្រោមអាណានិគមគ្រប់គ្រងចិត្តចិត្តរបស់យើងធម្មតាអត់មានសេរីភាពទេណានៅក្រោមការកិលេស5យ៉ាងហ្នឹងវាគ្រប់គ្រងក្តោបជាប់យ៉ាងអត់ធ្វើអីបានតែធ្វើអីកិលេសនឹងវាប្រើបានជាតិយើងធ្វើតែអំពើអាក្រក់ព្រោះកិលេសនឹងវាយ៉ាងចិត្តដល់យើងបានចម្រើនសមាធិទៅសម្អាតចិត្តឲ្យស្អាតចិត្តមានសេរីភាពខ្លួនឯងគេហៅថារូបាវចរកុសលចិត្តចិត្តនឹងបានប្រព្រឹត្តទៅក្នុងឈានមានអបនាសមាធិបឋមឈានជាដើម
រួចផុតកាលណាចិត្តនឹងបានសម្រេចតាមចិត្តបានកើតបៃតេចិត្តនឹងកើតបៃតេអំពីឈាននឹងផ្ដល់ឲ្យបៃតេប្រែជាខ្មែរថាសេចក្តីឆ្អែតកាយឆ្អែតចិត្តអ្នកដែលចម្រើនឈានបានអត់ចេះចុកដៃចុកជើងស្ពឹករយសពន្ធអីទេកាយស្ងប់ស្រួលហើយឆ្អែតកាយចិត្តក៏គ្មានរស័ព្ទរសល់រវើរវាយសុខស្ងៀមស្រួលទៅនឹងក៏ហៅបនកើតអរិសង្កើតពីកាយចម្រើនឈានហ្នឹងឈានមានរូបអានេះក៏រូបឈានមានឈានទី1ទី2ទី3ទី4ទី5ពួករូបាវចរកសលឬរូបាវចរឈាននេះរូបាវចរកសលឈាននេះដល់អស់អាយុទៅទៅកើតក្នុងឋានព្រំមានរូប16ជាន់ព្រំ16ជាន់មានរូបថ្នាក់ទី3បានអប់រំចិត្តដោយសមាធិដោយចម្រើនសមាធិមិនយកវត្ថុជារូបមកទីតាំងចិត្តទេយ៉ាងណាគ្មានអីកំណត់យ៉ាងទេដោយយើងចម្រើនពុទ្ធគុណយើងថាពុទ្ធោអរហង្ហយើងនឹកដល់ប្រពុតនឹងយកនាមប្រពុតមកថារូបជាអារម្មណ៍ហ្នឹងតែដល់គេចម្រើនអរូបជាគេយកអាកាសលោហើយទេគេចម្រើនថាអាកាសសោអនន្តោអាកាសសោអនន្តោថាអាកាសនេះគឺលោហលហើយរោគទីម៉ាក់ប្រមាណម៉ាននេះអាកាសតាំងក្នុងចិត្តដល់វាសម្រេចឈានកៅអរូបាវិចោកសលឈានពួកនឹងដល់អស់ជីវិតទៅទៅកើតក្នុងឋានព្រំអត់រូប4ជាន់ព្រំមានរូប6ដណ្ដប់ជាន់អត់រូប4ជាន់រូបទៅ20ជាន់ព្រំទាំង20ជាន់នេះអត់មានភេទអត់មានស្រីមានប្រុសអីទេហើយព្រំអត់បរិភោគអាហារមហូបអីទេតែព្រំមានជីវិតនៅរស់បានដោយសារបៃតេដែលកើតពីឈាននៃសេចក្តីឆ្អែតកាយនឹងត្រោត្រង់កាយនោះឲ្យក៏ប្រព្រឹត្តទៅបានណាធ្វើឲ្យចិត្តនឹងត្រោត្រង់អានៅបានចិត្តណារស់ចាំប្រព្រំឯឋានទី4កោលោកុត្តរៈចិត្តលោកុត្តរៈចិត្តនេះជាចិត្តរបស់ព្រះអរហន្តមានព្រះសម្មាសម្ពុទ្ធជាបរមគ្រូជាប្រធានជាដើមកែលោកុត្តរៈចិត្តលោកុត្តរៈចិត្តនឹងបានន័យថាលោកកំចាត់កិលេសទាំង3ក្រុមអស់ហើយហើយនិព្វានកិលេសកិលេសក្រោតក្រៀតកំចាត់ដោយសិលកិលេសជាកណ្ដាលកំចាត់ដោយសមាធិកិលេសជាល្អិតកំចាត់ដោយបញ្ញាវិបស្សនាណាអស់លលីសូនអត់មានទេឥឡូវនិយាយពីសម្ដែងរៀបរាប់ពីលោកអ្នកដែលកំចាត់កិលេសអស់ចិត្តលោកយ៉ាងម៉េចអញ្ញោមនេះបានច្បាស់លើអញ្ចឹងថាធម្មតាព្រះអរហន្តលោកមិនដែលចេះភ័យចេះខ្លាចចេះតក់ស្លុតបន្ធន់ញាប់ញឿអីទេសំបីណានាយកគ្រឿងអាវុធផ្គាកកំបិតមកបង្ហាលោកមកគម្រាមឲ្យលោកអត់ចេះគេចអត់ចេះខ្លាចអីទេសេចក្តីស្លាប់ក៏លោកមិនខ្លាចទេហើយរីឯសេចក្តីរីរាយត្រេកអរក៏លោកអត់មានរីរាយត្រេកអរនឹងលៀបនឹងសការៈអយសៈអត់មានទេពីព្រះអង្គកិលេសហើយ
អ្វីដែលធ្វើឲ្យភ័យឲ្យខ្លាចឲ្យញាប់ញ័រឲ្យត្រេកអរនេះគឺកិលេសជាអ្នកធ្វើឲ្យភ័យខ្លាចញាប់ញ័រត្រេកអររីរាយចាំបើលោកកំចាត់កិលេសឲ្យមានស្អីនឹងធ្វើឲ្យញាប់ញ័ររំភើបទេអត់មានទេនេះនេះអស់កិលេសវិញចឹងចិត្តវាល្អស្អាតតទេចឹងសំបីតញោមញាតបានមកហូបអីទៅប្រគេនសំឡអីទៅប្រគេនលោកដល់លោកឆាន់នោះញោមអង្គុយមើលលោកឆាន់នោះដល់លោកឆាន់រួចឆ្អែទៅញោមចង់ដឹងសួរលោកថាយ៉ាងណាទៅប្រគុណម្ចាស់មកហូបអាហារខ្ញុំកណានេះមានឲ្យជារសឆ្ងាញ់ឬយ៉ាងណាដែរបើសិនលោកព្រះសង្ឃនៃជាបតុជននៃអាត្មាអីថ្ងៃនេះតែញោមសួរចឹងប្រាប់តែញោមឲ្យឆ្ងាញ់លេខ1ឲ្យចឹងក៏លើកដៃយាយទៀតបងបញ្ជោញោមណាស់ញោមតើអើយសន្លោះអញឆ្ងាញ់ណាស់ទៅសន្លោះញោមមកប្រគេនលោកឆាន់ទៀតតែព្រះរហន្តមិនពូលបែបនឹងទេញោមសួរលោកថាយ៉ាងណាទៅប្រគុណមានអជារយឆ្ងាញ់វិសាលលោកឆ្លើយតែចម្រើនពរញោមមកហូបអាហាររបស់ញោមនេះក្រិនតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានតែកណ្ដញ៉ាំងកាយនេះឲ្យត្រោតត្រង់ជីវិតកាយនៅបានអត់មាននិយាយពីឆ្ងាញ់មិនឆ្ងាញ់ទេញោមគេថាសម្ដីព្រះអរហន្តនេះអត់កិលេសអត់មាននិយាយពីឆ្ងាញ់មិនឆ្ងាញ់ទេនិយាយថាល្មមតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបាននឹងសម្ដែងនិយាយពីចិត្តពួកលោកអ្នកអស់កិលេសហើយជីវិតដែលលោករស់នៅមិនទាន់និព្វានទេនិព្វានអស់តែកិលេសតែជីវិតនៅសុទ្ធតែតើការដែលលោករស់នៅលោករីករាយសប្បាយទេថាអត់មានរីករាយសប្បាយទេធុញទ្រាន់អីក៏គ្មានលោកធៀបថាដូចជាពួកកម្មករទៅបម្រើការងារស៊ីឈ្នួលគេរងចាំតែ30ថ្ងៃមកដល់មួយខែនោះនឹងបានទទួលរង្វាន់ពីការងារដែលខ្លួនធ្វើយ៉ាងណាមិញព្រះអរហន្តលោករងចាំតែថ្ងៃដែលបរិនិព្វានខណ្ឌមកដល់លោកនឹងបានចេញចាកពីសង្សារទុក្ខទៅកាន់ព្រះនិព្វានបាននោះនឹងសូមអយ្យជ្រុលចឹងពេលដែលយើងនិយាយពាក្យថាស្លាប់នេះមនុស្សយើងស្លាប់នេះបើអត្តន័យនឹងអត់ត្រូវទេណាយើងនិយាយថាស្លាប់ណាបើព្រះអរហន្តបាននិយាយថាស្លាប់ពីព្រោះលោកអត់មានជាតទៅទៀតទេវាលលត់អស់តែម្ដងគេឈ្មោះថាស្លាប់តែយើងនេះវានៅតែកើតទៅទៀតវានៅតែមានកើតស្លាប់ពីនេះទៅទៅកើតឲ្យស្លាប់ពីនោះទៅកើតឲ្យជាតនៅតែមានបើពោលទៅតាមលក្ខណៈនឹងថាគ្រាន់តែផ្លាស់ប្ដូរទេផ្លាស់ប្ដូរពីនេះទៅនោះផ្លាស់ប្ដូរពីនោះផ្លាស់ប្ដូរពីមនុស្សទៅជាទេវតាប្រិនប្រព្រំទៅផ្លាស់ប្ដូរពីមនុស្សទៅជានរកប្រែតេតឆានអសុរកាយនេះវាផ្លាស់ប្រែប្រួលយ៉ាងណាបើខណ្ឌប៉ុណ្ណឹងវាអត់ចប់វានៅតែមានពូជតទៅទៀតជាតទៀតគឺថាផ្លាស់ប្ដូរប៉ុន្តែទម្លាប់យើងនិយាយថាស្លាប់ដែរក៏កែវាបានដែរក៏ស្រួលតាមនៅទៅតែអត្តន័យស្លាប់គឺព្រះអរហន្តអត់មានអីកើតទេអានេះសំជម្រាបយ៉ាងខ្ញុំគិតមើលមកទេវតាប្អូនប្រព្រំទៅពីណាបំទៅពីមនុស្សទាំងអស់ដែលព្រះសម្មាសម្ពុទ្ធមនុស្សទេបើកែជាងទេវតាបើគ្មានមនុស្សធ្វើល្អទេវតាក៏មិនមាន
ណាថ្មសំដែងរៀបរាប់អោយហើយទេវតាក្តីប្រព្រំមានរូបអត់រូបក្តីព្រះអរំតាំងតែពីមនុស្សទាំងអស់ហ្នឹងឯងមើលមកយើងទៅចេះថាមនុស្សអត់ប្រកែកទាំងទេវតាណាឯណាមនុស្សប្រកែកទាំងទេវតាហើយមួយទៀតបញ្ជាក់ប្រាប់ផ្លូវពុទ្ធសាសនាឋានមនុស្សយើងនេះថាឋានកណ្ដាលយើងនឹងថាឋានកណ្ដាលមនុស្សនោះឋានកណ្ដាលគឺពីពាក្យខ្មែរតថាកណ្ដាលវាមានមុនមានក្រោយហើយមានលើមានក្រោយមកហើយកណ្ដាលក្នុងទីនេះឋានលើយើងនឹងទេវតាផ្អិនប្រព្រំក៏ទៅពីមនុស្សក្រោមយើងនោះនរកប្រែតដេកប្រឆានអសុរកាយក៏ទៅពីមនុស្សដែរខ្ញុំមើលមកតើអ្នកទៅលើទៅក្រោមមកពីស្អីទៅលើទៅក្រោមមកតែពីផលរបស់កម្មកាយវាចាចិត្តដែលខ្លួនធ្វើហ្នឹងហើយតែយើងធ្វើល្អប្រកបដោយកុសលអស់ជីវិតទៅកើតខាងលើតែកាយវាចាចិត្តរបស់យើងអាក្រក់ប្រព្រឹត្តអំពើទុច្ចរិតអស់ជីវិតទៅក្រោមមានតែប៉ុណ្ណឹងឯងផ្លូវខ្ញុំញាតិមើលមានតែប៉ុណ្ណឹងឯងពុទ្ធសាសនាបានព្រះសម្មាសម្ពុទ្ធលោកទូមានប្រាប់យើងកុំឲ្យធ្វើអំពើអាក្រក់ដោយកាយដៃវាចាចិត្តមាននឹងឲ្យផលអាក្រក់ដល់យើងអ្នកធ្វើឲ្យយើងធ្វើកាយវាចាចិត្តជាកុសលឲ្យផលល្អដល់យើងជាម្នែកមានតែពីរខ្ញុំគិតមើលមកទៅឋានសួគ៌ក៏ដោយសារតែយើងធ្វើអំពើល្អទៅអបាយភូមិនរកក៏ខ្លួនយើងធ្វើល្អមានណាមានតែខ្លួនយើងទាំងអស់មានណាមមកសម្រេចឲ្យមានណាមមកយឹតយងទៅឋានសួគ៌មានណាមមកអស់ទាញយើងទៅនរកអត់មានទេនឹងផ្លូវពុទ្ធសាសនាសម្រេចតែខ្លួនឯងអ្នកធ្វើអបាយានិច្ចតែញោមពិចារណាយ៉ាងណាសម្រាប់ពុទ្ធសាសនាអញញោមចង់ទៅឋានសួគ៌ឬចង់ទៅឋានអបាយភូមិចង់ទៅលើឬចង់ទៅក្រោមលោកប្រាប់ឲ្យរឿងអំពើដែលទៅលើទៅក្រោមក៏លោកប្រាប់ដែរតើធ្វើកាយវាចានឹងល្អបរិសុទ្ធទៅលើហើយតើធ្វើកាយវាចាក្រក់ទៅក្រោមហើយមានប៉ុណ្ណឹងឯងមើលសម្រាប់ជោគវាសនាខ្លួនឯងមានណាណាគាត់ប្របាក់ពឹងណាណាអត់ប្របាក់ដឹងគុណណាណាទេនឹងចឹងឲ្យព្រះសម្មាសម្ពុទ្ធលោកអត់លោកសំដែងធ្វើទុកឲ្យយើងប៉ះបាក់អត់មកទៀមទាយកស្អីពីយើងទេមិនថាអ្នកឯងយកធឿនដល់ថាគាត់ទៅប្រើត្រូវឲ្យតង្វាយសការៈឯមកដល់ថាគាត់អត់មានទេពុទ្ធអត់ដែលមានទីឲ្យយកពីយើងទេតែព្រះអង្គក៏ទៀមទីឲ្យយើងលះបង់កាយវាចាចិត្តអកុសលតិចរិចចាំធ្វើកាយវាចាចិត្តរបស់យើងឲ្យបរិសុទ្ធស្អាតទៀមទីឲ្យយើងធ្វើតែប៉ុណ្ណឹងឯងក្នុងន័យថាសង្គ្រោះជួយយើងកុំឲ្យធ្លាក់ទៅកណ្ដាលបាយនឹងដោយសារធឿនរបស់ព្រះអង្គហ្នឹងឯងអើធ្វើបបអង្គចាជាទ្រិស្ដីឲ្យយើងយកមកធ្វើខ្លួនឯងបើគិតទៅតាមពុទ្ធសាសនាបើញោមយល់ទៅស្រួលអត់ប្របាកអីទេមិនប្របាកទីពឹងអតិភិបក្រៅទេម្នាក់ម្នាក់ឃុំក្រងដោះលៀងជំរះតែកាយវាចាស់ចិត្តខ្លួនឲ្យទៅស្អាតល្អជាពុទ្ធសាសនាញោមយល់ទេឯងបាទញោមយល់ទេស្ដាប់បានទេមិនអត់ប្របាកទេបាទទៅពឹងណាណាបើខ្ញុំនៅតែពឹងគេមិនមែនអ្នកកាន់ពុទ្ធសាសនាទេនឹងក្នុងអត្តន័យនៃពុទ្ធសាសនាគឺខ្លួនឯងទីពឹងខ្លួនឯងហើយតែលោកថាអត្តាហេអត្តណោអ្នកថោខ្លួនជាទីពឹងខ្លួនអ្នកដទៃមិនអាចទីពឹងខ្លួនយើងបានទេខ
្លួនក្នុងទីនេះសំដៅទៅលើកាយវាចាចិត្តនឹងឯងអាហ្នឹងជាគ្រឿងទីពឹងរបស់បងយើងមានប៉ុណ្ណោះខ្លីមួយបបើណាណាណាយល់ស្រួលអត់ប្របាក់ទេដូចជាគ្រឿងសក្ការៈបូជាអីប្រពន្ធល្អដែរមានទីទេស្រាញ់ចិត្តញោមញាទេជ្រះតាឡាចង់បានអីមកបូជាក៏បូជាទៅមានអីក៏អត់ទៅឲ្យទៅចិត្តជ្រះតាឡាក្នុងការបដិបត្តិតាមប្រទេសតែប៉ុណ្ណឹងឯងខ្លីមួយស្រួលងាយយល់ស្រួលបើអញ្ចឹងនាំគ្នាសិក្សាតទៀតណាញោមណាប្រាថ្នាឃើញញោមញាចេះដឹងច្រើនហើយមកក៏លែកតែឃើញប៉ុន្តែវាមិនទាន់ចប់ទេចេះដឹងនឹងឲ្យរៀនតទៀតតាមបានទេជាការញោមជ្រះតាឡាទៅក្នុងសិលអញ្ញមណាខ្លះជ្រះតាឡាក្នុងទៀនអាចជ្រះតាឡាធ្វើទៀនជាដល់តាមមេឃាប្រពុតអាយតែខ្វះសិលធ្វើសិលថែមទៀតធ្វើសិលបានហើយធ្វើសមាធិអប់រំចិត្តទៀតសមាធិបានហើយត្រូវធ្វើបញ្ញាចម្រើនវិបស្សនាទៀតយល់ទេឲ្យធ្វើយ៉ាងណាយកតាន់ចប់ទេអាត្មាសម្ដែងកណ្ដាទ្រឹស្ដីប្រាំញោមទេរិទ្ធើព្រះវិន័យប្រសូតអភិធម្មសិលសមាធិបញ្ញានេះវាទៀកគ្នាទាំងអស់រសាតែមួយអត់បានទេមិនមកត្រូវរសាសិលរសាសិលបានហើយត្រូវយកសមាធិនោះមកអប់រំជាមួយនឹងសិលរិទ្ធបានយកបញ្ញានោះមកអប់រំនឹងសមាធិបានយកចិត្តនោះមកអប់រំនឹងបញ្ញាតទៀតហើយចិត្តប្រកបដោយបញ្ញាហើយញោមញាធ្វើអីក៏ត្រូវដែរប្របញ្ញាអ្នកឆ្លោះបញ្ចាំងឲ្យយើងយល់ពីសេចក្តីអាក្រក់ល្អនៃការងារដែលយើងធ្វើណាមានតែប្រប៉ុណ្ណឹងឯពុទ្ធសាសនាដោយសង្ខេបបំប្រួយឲ្យខ្លីមកណាមញាធ្វើតទៀតមែនទេអញធ្វើតែទៀនមិនឲ្យគ្រប់អត់បានទេតែធ្វើទាំងអស់វាមុំជាងក្រានយីធ្វើតែមួយដាំមិនជាប់តែដាក់ឆ្នាំងមិនជាប់តែទៅ3សិលសមាធិបញ្ញាគេដែរ3ដាក់ឆ្នាំងនឹងជាប់មុំយ៉ាងចឹងសំដីទៅទេសនាក្នុងកម្មវិធីបុណ្យផ្កាប្រាក់សាមគ្គីរបស់ញោមញាតដើម្បីនឹងជួយទំនុកបំរុងដល់វត្តអារាមពុទ្ធសាសនានេះក្នុងបច្ចុប្បន្ននេះគឺកសាងខ្លងទ្វារសម្រាប់វត្តជាលំអសម្រាប់យើងចេញចូលដើរទៅត្រករុកក្រោមក្លងទ្វារហ្នឹងឯងតាមបានទេហ៎ឥឡូវធ្វើចប់ឲ្យក្លងទ្វារតែតែបានចប់អឺនោះឯងបានមិនតែបានចប់ទេវាខ្វះថាបិការក៏ធ្វើបន់នៅឡានដើម្បីនឹងប្រមូលរូបរួមយកថាបិការមកកសាងតទៅទៀតនេះជាអំពើដ៏ល្អសម្រាប់ញោមញាតឲ្យបងចង់ធ្វើទេសនាក្នុងឱកាសនេះក៏សន្មតចប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំង